ពេលដែលយើងស្រឡាញ់ខ្លួនត្រឹមត្រូវមិនខ្វះឯអ្នកដតីដែលស្រឡាញ់យើងចាសូម្បីតែប្តីយើងខ្ញុំនិយាយទៅអ្នកដតីប្តីក៏អ្នកដតីដែរនិយាយអស់ចាចាស្រឡាញ់យ៉ាងម៉េចគឺហៅស្រឡាញ់ខ្លួនចាំពេលប្រិមត្តចាបន្តការចូលការតាមដានបន្តិចទៀតនាងខ្ញុំនឹងធ្វើការចានិយាយអំពីពុស្តាចានៃប្រធានបទស្រឡាញ់ខ្លួនច្រើនច្រើនតាប្រិមត្តទាំងអស់គ្នាចាខ្ញុំសូមបញ្ជាក់សំណួរថាតើឃើញរៀងកងព្រលឹងទេចាបើសិនជាកងអាចជួយចាជម្រាបមកនាងខ្ញុំវិញផងចាតែបើអត់អីទេក៏ទទួលការចាពួកខ្ញុំអង្គុយនឹងខ្ញុំដូចរៀងចាំងព្រលឹងមកវិញប៉ុន្តែដឹងថាទៅនិយាយនៅ lain ណាដោយសារតែ Hello ចាជម្រាបសួរបងចាភីណែលតាំងចាតាំងភីណែលជម្រាបសួរអឺអឺម៉ូលីដាចាម៉ូលីដាហេងហើយអឺខ្ញុំមានសិភៅលោកចាស់សំមន្តនៅសល់សិភៅសិលចានៅសល់ដូចជា2ក្បាលទៀតនៅផ្ទះបងប្អូនអាចទទួលយកបាននៅផ្ទៃផ្ទះខ្ញុំផ្ទាល់តែម្ដងចាអាចទទួលយកសិភៅចាសិភៅនិយាយអំពីសិលសិលកថាចាសិលកថាផងនេះអូនៅខាងក្រោមអូនេះចាអឺសិភៅនេះចាគឺនៅសល់ដូចជា2ក្បាលទៀតចា2ក្បាលទៀតបងប្អូនអាចចាអញ្ជើញទទួលយកនៅផ្ទះខ្ញុំផ្ទាល់តែម្ដងបាទនេះក៏មានដែរប៉ុន្តែខ្ញុំជូនប្រិមិត្តមួយហើយជូនពូខ្ញុំបងចំណុចមួយខ្ញុំហើយប្រិមិត្តបានម្នាក់ហើយឥឡូវខ្ញុំអស់ប្រាប់ចាផងនេះគឺនិយាយអំពីបឋមវិបស្សនាពេលនេះលោកចាស់សមន្ទិនបញ្យលអំពីសិលកថាចាសិលកថាសង្ខេបចាឥឡូវនេះនៅសល់2ក្បាលទៀតជូនបងប្អូនអាចទទួលបាននៅផ្ទះខ្ញុំផ្ទាល់តែម្ដងចាផ្ទះលេខ 35A ផ្លូវ306ចាសង្កាត់បឹងកង1ប្រិមិត្តអាចទទួលបានតែផ្ទាល់តែម្ដងបងសុំមួយបងអូនចាចាអូថ្ងៃមុនចាចិត្តផ្ញើតាមនេះចាបងបានតែបងនៅផ្ទះខ្ញុំចាំមើលខ្ញុំឲ្យបងខ្ញុំដាក់ជូនបងហ្នឹងបងចាដាក់តាមអ្នកផ្ញើអញ្ចឹងឡើយនៅសល់មួយក្បាលទៀតគឺនិយាយអំពីសិលចាការរក្សាសិលនិយាយអំពីមេរៀនអំពីសិលតែម្ដងចាសិលនេះមិនសិលចេះហោះចេះហើរទេគឺសិលបារមីគឺមានន័យថាសេចក្តីល្អការអប់រំចិត្តអប់រំចិត្តថ្នាក់សិលអញ្ចឹងឥឡូវប្រិមិត្តលោកបានចូលរួមប្រដាប្រដាហើយអញ្ចឹងខ្ញុំចាប់ផ្ដើមនិយាយប្រធានបទស្រឡាញ់ខ្លួនឯងមនុស្សយើងម្នាក់ៗចាមិនថាតែមនុស្សសត្វទេគឺតែងតែស្រឡាញ់ខ្លួនគ្មានអ្នកណាទៅស្អប់ខ្លួនទេសូម្បីតែសត្វហ្នឹងក៏ចេះស្រឡាញ់នៅអាយុជីវិតខ្លួនការពារសពមុខហើយគឺដើម្បីតែជីវិតចាម្ល៉េះហើយការដែលយើងមានការស្រឡាញ់ខ្លួនហ្នឹងចាសួរបងនឹងបងហើយបើកទូរស័ព្ទក៏បានជួបចាជម្រាបសួរបងនឹកបងហើយបើកចាចាជម្រាបសួរបងអូនស្មើស្មើគ្មានអ្នកណាមួយដែលស្អប់ខ្លួនឯងទេក៏ប៉ុន្តែសំណួរសួរថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យយើងទទួលបានក្តីសុខដោយការស្រឡាញ់ខ្លួនតែត្រឹមត្រូវពីព្រោះថាការស្រឡាញ់ខ្លួននេះវាអត់មានអីខុសទាស់ទេចាហើយក៏វាមិនមែនជាគំនិតអាត្មានិយមអ្វីដែរប្រសិនបើយើងស្រឡាញ់ខ្លួនក្នុងទង្វើមួយដែលត្រឹមត្រូវចាការស្រឡាញ់ខ្លួននៅក្នុងទង្វើមួយដែលប្រះចាអំពីចាអំពីធម៌វាគឺជាការស្រឡាញ់ខ្លួនដែលអាចនាំឲ្យទៅជាភាពចាអាត្មានិយមនាំឲ្យទៅភាពមួយដែលហៅថាពេលខ្លះយើងមិនមែនជាបុគ្គលអាត្មានិយមសម្រាប់អ្នកដទៃទេក៏ប៉ុន្តែយើងត្រូវដើរប្រះចាកចាអំពីផ្លូវធម៌ដែលនាំឲ្យយើងទទួលបានលទ្ធផលនៃការស្រឡាញ់ខ្លួនដែលត្រឹមត្រូវហើយបានសេចក្តីសុខពិតប្រាកដចាខ្ញុំឧទាហរណ៍ថាយើងតែនិយាយថាខ្ញុំធ្វើការហត់
ខ្ញុំធ្វើការហត់នឿយខ្ញុំត្រូវស្រឡាញ់ខ្លួនឯងច្រើនច្រើនដោយការទិញកាដូសម្រាប់ខ្លួនឯងចាឬមួយក៏ត្រូវចាកែកុនរូបរាងកាយឬមួយក៏ធ្វើយ៉ាងម៉េចក៏ដោយតែសប្បាយចិត្តចាទៅ shopping ទៅធ្វើអីមួយក៏ដោយចាទៅហាត់ប្រាណទៅ shopping ឡើងដែរណាគឺដោយសារតែយើងគិតថាអូយើងស្រឡាញ់ខ្លួនត្រូវធ្វើឲ្យហើយហើយចាអឺមនិយាយរួមទៅការស្រឡាញ់ខ្លួនដែលយើងមិនបានយល់អំពីការដើរតាមការអប់រំទូន្មានដែលជាពុទ្ធអវត្តឬក៏ហៅថាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធក៏យើងអាចទទួលបានផលខ្លះដែរគ្រាន់តែផលហ្នឹងវាមិនទៀងទាត់ហើយធ្វើឲ្យយើងចាប្រះចាកឆ្ងាយអំពីការទទួលបានសេចក្តីសុខពិតឧទាហរណ៍នៅពេលដែលយើងតបប្រមល់ខ្លាំងចានៅពេលដែលតបប្រមល់ខ្លាំងយើងតែងតែបន្លប់សេចក្តីតបប្រមល់ដែលយើងនិយាយថាយើងស្រឡាញ់ខ្លួនឯងច្រើនច្រើនគ្នាអ្នកណាមកស្រឡាញ់យើងទេមានតែខ្លួនយើងទេសូម្បីតែចាប្តីយើងក៏មិនមកស្រឡាញ់យើងដូចតែខ្លួនយើងស្រឡាញ់យើងដែរអញ្ចឹងវិធីសាស្ត្រដែលយើងស្រឡាញ់ខ្លួនហ្នឹងគឺយើងឧទាហរណ៍យើងចង់បានយើងទិញនឹងឧទាហរណ៍ចាយើងចង់បានរបស់អីគឺយើងត្រូវទិញនឹងឲ្យបានឬមួយក៏យើងចាទៅចាទៅកាត់សក់ចាទៅលាបពណ៌សក់ទៅហាត់ប្រាណចាដើម្បីកម្ចាត់នៅភាពតប់ប្រមល់ក្នុងចំណោមវិធីសាស្ត្រទាំងអស់ហ្នឹងមានតែការហាត់ប្រាណមួយទេដែលប្រសើរជាងគេចាក៏ប៉ុន្តែការហាត់ប្រាណនេះវាគ្រាន់តែជំនួយនៅក្នុងប្រតិបត្តិការរាងកាយយើងនឹងឲ្យវាមានចាដំណើរការល្អឲ្យចរន្តឈាមរត់ស្រួលក៏ប៉ុន្តែបើសិនជាយើងមិនបានចាហាត់ចិត្តទេយើងហាត់តកាយបើយើងមិនបានហាត់ចិត្តទេវាទទួលបានក្តីសុខតែពេលយើងពងហាត់ហ្នឹងឯងចាទៅពេលយើងហាត់ចប់ហើយយើងកើតទុកវិញទៅដែរពីព្រោះដោយសារតែយើងគិតថាអូឥឡូវហ្នឹងមានពេលហាត់ប្រាណសប្បាយចិត្តណាដល់ពេលហាត់ចប់ហើយមកជួបរឿងច្បុកច្បល់មកជួបរឿងមិនគប់ចិត្តហ្នឹងវាកើតសេចក្តីទុកវិញទៅដែរអញ្ចឹងចេះតែរកវិធីសាស្ត្រផ្សេងទៀតឧទាហរណ៍ថាបានទៅជួបជាមួយនឹងដៃគូដែលយើងពេញចិត្តចាឧទាហរណ៍ថាយើងមានដៃគូស្នេហាដែលយើងពេញចិត្តដល់ពេលយើង message ទៅគេទៅគេអត់មានពេលមកជួបយើងកាត់ក្តីតបប្រមល់មួយទៀតចាពិបាកមួយទៀតថាខំរកគ្រប់វិធីដើម្បីឲ្យជីវិតចាយើងនឹងវាល្អប្រសើរសុខភាពផ្លូវចិត្តនឹងល្អតែទីបំផុតអ្នកដទៃគឺគ្មានពេលសម្រាប់យើងចាវិធីសាស្ត្រមួយទៀតអ្នកខ្លះគាត់ចាជ្រើសរើសយកទៅការឧទាហរណ៍ថាកាត់សម្លៀកបំពាក់ចាឬមួយក៏ទិញសម្លៀកបំពាក់ថ្លៃថ្លៃអាហ្នឹងគឺជាការកាដូសម្រាប់ខ្លួនឯងជាការស្រឡាញ់ខ្លួនក៏ប៉ុន្តែគ្រាន់តែរកនឹកម៉ូដសម្លៀកបំពាក់ហ្នឹងក៏កញ្ញាញខួរដែរចាក៏តែនឹកឃើញម៉ូដហ្នឹងចាធ្វើឲ្យយើងតបប្រមល់ពីព្រោះថាអាហ្នឹងគឺនៅក្នុងអង្គធម៌ហើយយើងចូលទៅក្នុងមាគ៌ាធម៌អាហ្នឹងគឺលោភៈចាលោភៈហ្នឹងគឺជាប្រភពនៃសេចក្តីទុក្ខលោភៈហ្នឹងគឺជាគេហៅថាគឺជាមេរោគដ៏ចង្រៃដែលនាំឲ្យយើងកើតទុក្ខចាកាលណានិយាយលោភៈឡើយនេះគឺលោភៈជាអកុសលដែលថាយើងមានការជាប់ជំពាក់ចាំទៅលើអ្វីមួយខ្លាំងហើយយើងគិតថាឥឡូវបើសិនជាយើងបានទៅធ្វើរឿងហ្នឹងយើងសប្បាយចិត្តឧទាហរណ៍ថាទៅកាត់ក្អាវស្លៀកចាព្រមតែគិតថាសូម្បីតែយើងនឹកម៉ូតសម្លៀកបំពាក់ហ្នឹងក៏ធ្វើឲ្យយើងសន់សានក៏ធ្វើឲ្យយើងធុញដែរចាមួយទៀតអ្នកខ្លះគាត់ទៅចាទិញអ្វីមួយដើម្បីបំពន់នៅសេចក្តីត្រូវការក្នុងចិត្តរបស់គាត់តែដល់ពេលទិញទៅវាមិនគាប់ចិត្តក៏កើតទុកអញ្ចឹងសរុបសេចក្តីមកការស្រឡាញ់ខ្លួនរបៀបនេះដំណោះស្រាយនេះវាជួយបានតាក់ខ្លះដែរមិនថាអត់ទេប៉ុន្តែការជួយហ្នឹងគឺវាជួយក្នុងរយៈពេលមួយដ៏ខ្លីហើយនឹងវាធ្វើឲ្យយើងតបប្រមល់មកដូចតាមហើយយើងខាតនៅថវិកាទៀតមានន័យថាយើងត្រូវចំណាយលុយចាដើម្បីឧទាហរណ៍បើយើងក្លឹបហាត់ប្រាណយើងត្រូវបង់សេវាកម្មក្លឹបចាតែខ្ញុំមិនមានន័យថាមិនហាត់ប្រាណទេចាក៏ប៉ុន្តែកុំឲ្យយកអាដំណោះស្រាយហ្នឹងគឺជាដំណោះស្រាយចុងក្រោយចានៅក្នុងការឲ្យយើងនឹងបានសុខភាពផ្លូវកាយផ្លូវចិត្តល្អទៅយើងថាយើងស្រឡាញ់ខ្លួនឯងចាដំណោះស្រាយហ្នឹងគ្រាន់តែជាដំណោះស្រាយបណ្ដោះអាសន្នឧទាហរណ៍ថាពេលយើងតបប្រមល់ពេលជាងការយើងស្ដាប់ធម៌ក៏អត់យល់ដែរក៏អត់ចូលដែរអញ្ចឹងយើងអាចប្រើដំណោះស្រាយបណ្ដោះអាសន្នឧទាហរណ៍ចា
យើងទៅហាត់ប្រានឬមួយក៏យើងទៅចាដើរលេងស្រូបយកខ្យល់អាកាសនៅក្នុងលក្ខខណ្ឌហ្នឹងសូម្បីតែក្នុងបញ្ញត្តិនៅក្នុងសង្ឃក៏ព្រះសម្មាសម្ពុទ្ធអនុញ្ញាតឲ្យព្រះសង្ឃនាំព្រះសង្ឃដែលលោកចង់សឹកឧទាហរណ៍ណាព្រះសង្ឃថាលោកចង់សឹកអាហ្នឹងរឿងនៅក្នុងចានៅក្នុងព្រះសូត្របានសម្ដែងអំពីភិក្ខុចាបុគ្គលចង់សឹកអញ្ចឹងទៅព្រះក៏អនុញ្ញាតឲ្យភិក្ខុសង្ឃដទៃអាចបរិប្រផ្ដល់យោបល់ឲ្យហើយនៅតែចង់សឹកទៀតអាចចានាំភិក្ខុសង្ឃចង់សឹកទៅមើលទិដ្ឋភាពខាងក្រៅចាទៅដើរលេងនៅខាងក្រៅចាទៅមើលទិដ្ឋភាពព្រៃព្រឹក្សាលតាវ័រអញ្ចឹងទៅដើម្បីឲ្យចិត្តនឹងវាស្រាយអំពីភាពតបប្រមល់ចាធុញថប់ហ่ะហើយត្រឡប់មកប្រតិបត្តិធម៌វិញចាហ្នឹងអត់អីមានន័យថាយើងគ្រាន់តែយកវាជាដំណោះស្រាយបណ្ដោះអាសន្នតែកុំឲ្យពឹងពាក់លើវាជាដរាបជាកត្តាមួយឆ្គាំឆ្គងនៅពេលដែលមនុស្សយើងជាពិសេសសុភមនារីគាត់មានបញ្ហាផ្លូវចិត្តគាត់តបប្រមល់គាត់តុកស៊ីកគាត់ពិបាកចិត្តចាគាត់តែងតែរកយកដំណោះស្រាយបណ្ដោះអាសន្នហ្នឹងគឺជាដំណោះស្រាយអមតៈមានន័យថាអ្នកខ្លះវិញទៅផឹកចាចូលក្លឹបចាចូលក្លឹបទៅផឹកទៅដើម្បីរំលត់ទុកចាតែតាមពិតពេលផ្លឹកបើសាជាតិអកលនោះផឹកទៅវាធ្វើឲ្យភ្លេចនៅរឿងប្រវត្តិក៏ប៉ុន្តែវាកើតនៅអតណ្ហាថ្មីមួយទៀតគឺតោងជាមួយនឹងចិត្តមួយដែលស្អិតជាមួយនឹងរសជាតិនៃសូរាចាហើយបើនៅក្នុងអង្គធម៌គឺដាច់សិលបាត់ហើយកាលណាដាច់សិលគឺឲ្យមកសេចក្តីទុកឃើញទេអញ្ចឹងដំណោះស្រាយទៅផឹកស្រាហ្នឹងក៏វាមិនឲ្យសុខដែរគឺឲ្យទុកពេញលេងបរិបូរណ៍តែដោយសារអវិជ្ជាយើងអត់ដឹងថាហ្នឹងគឺជាប្រភពនៃសេចក្តីទុកចាការផឹកកាយហ្នឹងគឺជាធម៌ដែលនាំឲ្យយើងកើតក្តីអន្តរាយចាអន្តរាយយ៉ាងសរុបសេចក្តីទាំងចាដែលខ្ញុំបានសន្ថានបញ្យលប្រិមិត្តហ្នឹងយើងអាចអនុវត្តបានក៏ប៉ុន្តែជាទូទៅបើសិនជាយើងអាចចូលទៅដល់ការអនុវត្តអប់រំផ្លូវចិត្តបានតែម្ដងគួរតែលះបង់ចោលចានៅកំណត់ដែលគិតថាទិញកដូវឲ្យខ្លួនឯងចាដែលភាគច្រើនយើងគ្រាន់តែនិយាយថាអូខ្ញុំធ្វើការហត់ហ่ะចាខ្ញុំត្រូវទិញកដូវឲ្យខ្លួនឯងសប្បាយចិត្តប្រសិនមកជាការទិញមួយដែលជាការចាំបាច់ណាមួយដែលយើងត្រូវទិញអាហ្នឹងយើងធៀបគាត់យើងទិញប៉ុន្តែបើថាទិញដើម្បីខ្លួនឯងសប្បាយចិត្តហើយយល់ថាអាហ្នឹងគឺជាផ្លូវរំលត់ទុកអាហ្នឹងគេហៅថាយល់ខុសចាមានការយល់ខុសឬហៅថាមច្ឆាទតិព្រះលោកសម្ដែងថាតាមញាតរបស់ព្រះសម្មាសម្ពុទ្ធលោកពិចារណាហើយលោកមិនរកមិនឃើញថាមានអ្វីក្រៅអំពីការយល់ខុសហ្នឹងដែលធម្មជាតិតិហ្នឹងចាដែលអាចឲ្យអកុសលកើតឡើងហើយចានឹងកើតឡើងកាន់តែខ្លាំងកម្លាំងអកុសលកាន់តែខ្លាំងហើយបើមិនទាន់កើតទេនឹងកើតឡើងក្រៅអំពីការយល់ខុសទេចាក៏ប៉ុន្តែព្រះលោកប្រាំអញ្ចឹងដល់ពេលយើងធ្វើផ្ទុយពីពុទ្ធអាវាទយើងយកការយល់ខុសហ្នឹងមកដាក់នៅក្នុងចិត្តចាមកដាក់នៅក្នុងចិត្តហើយចាត់ថាជាការយល់ត្រូវចាហើយប្រតិបត្តិតាមម្ល៉េះហើយមនុស្សម្នាក់ម្នាក់គឺតែងតែធ្វើប្រជាអំពីការណែនាំរបស់ពុទ្ធអាវាទប៉ុន្តែម្នាក់ម្នាក់ចង់បានសេចក្តីសុខចាសួរថាសំណួរសួរថាតើការឆ្លាញ់ខ្លួននឹងវាបានមកពីណាចាតើវាជាការឆ្លាញ់ខ្លួនឲ្យត្រឹមត្រូវឬក៏ខុសហើយត្រឡប់មកវិញអ្វីក៏ដោយកាលណាបើសិនបើយើងយល់ខុសអញ្ចឹងណាយ៉ាងក៏យើងមានការប្រព្រឹត្តនៅទង្វើមួយដែលប្រឆាំងអំពីការយល់ត្រូវដែរពីព្រោះមនុស្សម្នាក់ម្នាក់គ្មានណាចង់ធ្វើខុសទេចាចង់ប្រព្រឹត្តនៅកាយកម្មដែលជាកំហុសទេប៉ុន្តែការប្រព្រឹត្តនៅកាយកម្មអំពើកម្មដែលជាកំហុសគឺដោយសារតែការជំរុញអំពីផ្លូវចិត្តចាហើយផ្លូវចិត្តដែលធ្វើកុសគឺដោយសារសេចក្តីអចាយើងនិយាយពាក្យសាមញ្ញឲ្យងងខ្លៅចាតែពាក្យនេះមិនមែនមានន័យថាជាពាក្យអាក្រក់ឬក៏ពាក្យដែលមើលងាយបុគ្គលណាម្នាក់ទេគឺមានន័យថាអវិជ្ជានឹងគឺកើតឡើងសម្រាប់គ្រប់បុគ្គលជនទាំងអស់រួមទាំងខ្ញុំដែរនៅពេលដែលមិនទាន់ឃើញអ្វីដែលជាគ្រឿងត្រឹមត្រូវចាហើយប្រកាន់រឿងខុសមករឿងត្រូវនឹងហើយដែលហៅថាអវិជ្ជាពាក្យមួយទៀតហៅថាទិដ្ឋិចាទិដ្ឋិទិដ្ឋិមានន័យថាការយល់ឃើញឬក៏ទស្សនៈចាអញ្ចឹងការយល់ឃើញ
ពលកតោសនៈហ្នឹងជាទូទៅគឺសំដៅទៅលើមជ្ឈាប្រតិហើយចាគឺជាការដែលយើងគិតថាហ្នឹងត្រឹមត្រូវចាដល់ពេលយើងគិតខ្លាំងទៅខ្លាំងទៅខ្លាំងទៅយើងទៅជាមានការប្រកាន់មានន័យថាមានអ្នកវាកើតឡើងថាហ្នឹងពិតជាត្រូវមែនគេចាអញ្ចឹងដល់ពេលមានអ្នកកើតឡើងហើយយើងក៏ប្រកាសជាមិនអាចរកផ្លូវត្រូវពិតប្រកបទេហើយយើងចំណាយទាំងពេលវេលាយើងចំណាយទាំងលុយកាក់ចាគឺដើម្បីទៅរកផ្លូវមួយដែលត្រឹមត្រូវហើយឲ្យយើងឆ្លាញ់ខ្លួនឯងឲ្យបានល្អឬក៏មើលថែខ្លួនឯងបានល្អតែដល់ពេលផ្លូវនឹងផ្លូវខុសទេចាបើតែដល់ពេលយើងអត់ដឹងអញ្ចឹងដល់ពេលយើងដឹងហើយយើងត្រូវត្រឡប់មករកផ្លូវត្រូវវិញសំណួរសួរថាតើអ្វីជាការឆ្លាញ់ខ្លួនដែលស្ថិតនៅក្នុងផ្លូវត្រូវដំណើរត្រូវចាគឺមានតែការធ្វើតាមនៅពុទ្ធអវត្តតែប៉ុណ្ណោះចាគ្មានគ្រូបាអាចារ្យណាក្រៅពីព្រះសម្មាសម្ពុទ្ធដែលអាចបង្រៀនឲ្យអ្នកទាំងអស់គ្នារួមទាំងខ្ញុំហ្នឹងណាខ្ល้ายជាបុគ្គលដែលឆ្លាញ់ខ្លួនពិតប្រាកដហើយព្រះអត់មានចោទថាយើងឆ្លាញ់ខ្លួនហ្នឹងខុសទេណាចាត្រង់ហ្នឹងមាននៅក្នុងការសម្ដែងរឿងចារឿងនាងមល្លិកាទេវីចាព្រះនាងមល្លិកាគឺជាប្រពន្ធរបស់ស្ដេចឈ្មោះថាបច្ចិតចាបច្ចិនតិចាស្ដេចភ្លេចខ្ញុំភ្លេចឈ្មោះចាគឺកោសលចាមានមានដើមពីមុខតែខ្ញុំអត់ចាំឈ្មោះពេញចាស្ដេចនៅប្រទេសឥណ្ឌាហ្នឹងចាអញ្ចឹងព្រះនាងមល្លិកាហ្នឹងបានចាចេះពាក្យពេចបានស្ដាប់នៅធម៌ព្រះហើយក៏បានដឹងអំពីពាក្យមួយថាគ្មានបុគ្គលណាឆ្លាញ់ខ្លួនជាងខ្លួនយើងហ្នឹងណាអញ្ចឹងពេលស្វាមីសួរថាឆ្លាញ់ព្រះអង្គអត់ដល់ហើយព្រះនាងមល្លិកាហ្នឹងបានឆ្លើយទៅព្រះស្វាមីចាប្រសេនតិកោសលខ្ញុំនឹកឃើញឯឈ្មោះព្រះបាទប្រសេនតិកោសលបានឆ្លើយទៅព្រះបាទប្រសេនតិកោសលនឹងវិញថាខ្ញុំប្រកាសករណីឆ្លាញ់ខ្លួនឯងដល់ទៅស្ដេចហ្នឹងក៏អន់ចិត្តណាស់នឹកឃើញថាខំមកឆ្លាញ់ប្រពន្ធលើកចង់និយាយថាតំណែងឲ្យពីប្រជារាស្រ្តសាមញ្ញឲ្យខ្លាយជាក្សត្រណាឲ្យខ្លាយជាប្រពន្ធក្សត្រហើយនៅតែឆ្លើយថាមិនឆ្លាញ់ស្វាមីទៅឆ្លាញ់ខ្លួនឯងចាហើយក៏នាងមល្លិកាហ្នឹងក៏នាំស្វាមីហ្នឹងទៅសួរព្រះសម្មាសម្ពុទ្ធហើយលោកក៏ឆ្លើយព្រះអង្គក៏ឆ្លើយថាលោកពិចារណាឲ្យលោករកគ្រប់ទិសទាំងអស់ឲ្យអត់មានអ្នកណាដែលឆ្លាញ់អ្នកដតីជាងឆ្លាញ់ខ្លួនទេចាគឺអត់មានទេយ៉ាងអញ្ចឹងការឆ្លាញ់ខ្លួនហ្នឹងវាមិនមែនជាកំហុសទេតែប៉ុន្តែអាការដែលប្រតិបត្តិនៅអំពើកម្មចាដែលឲ្យត្រូវហ្នឹងវាអាចអ្នកខ្លះធ្វើខុសចាអ្នកខ្លះធ្វើខុសហើយការធ្វើខុសនេះវាមិនមែនតែម្នាក់ឯងចាវាច្រើនមែនតើដរាបណាដែលយើងមិនបានយល់ច្បាស់អំពីមាគីព្រះសម្មាសម្ពុទ្ធទាំងខ្ញុំទាំងគេគឺឆ្លាញ់ខ្លួនក្នុងផ្លូវខុសដូចខ្ញុំពីមុនជាមនុស្សដែលចូលចិត្តឧបមារៈពេលខ្ញុំគិតអត់ចេញអញ្ចឹងណាយ៉ាពេលខ្ញុំគិតអត់ចេញអញ្ចឹងទៅខ្ញុំរៀង stress ច្រើនខ្ញុំចូលចិត្តដើរផ្សារទៅទិញស្បែកជើងចាខ្ញុំគិតថាពេលខ្ញុំទិញស្បែកជើងខ្ញុំសប្បាយចិត្តចាហើយមួយទៀតខ្ញុំចូលចិត្តទៅចាលោតចាអារមអេរ៉ូប៊ីកឲ្យលោតត្រមចាអាចលោតខ្លាំងខ្លាំងចាលោតចុះលោតឡើងចាសឹងអត់ដាច់ខ្យល់ចាអាហ្នឹងមកយើងស្រឡាញ់ខ្លួនខុសចាយើងអត់ដឹងពីមុនណាចាតែដល់ពេលយើងបានសិក្សាមានគេហ្នឹងយើងដឹងថាអូចាការស្រឡាញ់ខ្លួននៃព្រះសម្ដៅរបស់យើងបុត្រជននឹងអស់ស្រឡាញ់ខ្លួនហ្នឹងណាដើម្បីឲ្យស្រឡាញ់ខ្លួនឲ្យត្រូវហ្នឹងលុះត្រាតែយើងត្រូវអប់រំចិត្តរបស់យើងនឹងឲ្យធ្វើម៉េចឲ្យទទួលយករឿងក្នុងជីវិតនឹងបានចាបានកាន់តែច្រើនជីវិតយើងកាន់តែប្រសើរហើយការឆ្លាញ់ខ្លួនយើងកាន់តែត្រឹមត្រូវចាកាន់តែคล้ายទៅជាការឆ្លាញ់ខ្លួនមួយដែលត្រឹមត្រូវត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់ថាមនុស្សម្នាក់ម្នាក់មានកម្មជារបស់ខ្លួននិយាយចុះនិយាយឡើងវាទៅដល់ច្បាប់កម្មពៀតទេចាមនុស្សម្នាក់ម្នាក់មានកម្មជារបស់ខ្លួនចាយើងមិនអាចរត់គេចអំពីផលកម្មចាស់របស់យើងបានទេចាប៉ុន្តែយើងមានសិទ្ធិឆ្លាញ់ខ្លួននៅក្នុងជីវិតជាបច្ចុប្បន្នជាតិចាទោះបីយើងបានផលកម្មមិនល្អក៏ដោយចាក៏យើង
ចាមិនត្រូវប្តេជ្ញាផ្តួលលើផលកម្មចាស់ទេប៉ុន្តែឲ្យយើងជឿជាក់ថាពិតជាមានផលកម្មមែនចាព្រោះមនុស្សអត់ប្តេជ្ញាផ្តួលលើផលកម្មវាមានពីរមនុស្សក្រុមទី1គឺគាត់មិនប្តេជ្ញាខ្លួនឯងគាត់មិនជឿអាហ្នឹងក៏មច្ឆាតតិដែរក៏ជាការយល់ខុសដែរចាមនុស្សក្រុមទី2គាត់មិនប្តេជ្ញាផ្តួលទៅលើផលកម្មចាស់ទេប៉ុន្តែគាត់ជឿថាហ្នឹងគឺជាផលរបស់កម្មពីអតីតរបស់គាត់ក៏ប៉ុន្តែគាត់ប្រឹងបង្កើតកម្មថ្មីចាប្រឹងបង្កើតកម្មថ្មីដោយឲ្យចិត្តហ្នឹងណាចាវាបង្អោនទៅលើចាអំពើថ្មីថ្មីដែលល្អល្អចាហើយដកភាពគេហៅថាចិត្តមួយដែលកើតភាពសៅម៉ងចាដកចិត្តសៅម៉ងពីកម្មចាស់របស់យើងពីព្រោះមនុស្សយើងកាលណាមិនទាន់ត្រាស់ដឹងជាព្រះជាចង់និយាយថាមិនទាន់ត្រាស់ដឹងសច្ចធម៌ទេអ្នកណាក៏មានកំហុសដែរចាលុះត្រាតែសម្រាប់ជាព្រះអរហន្តចាត្រាស់ដឹងសច្ចធម៌ទៅអស់កំហុសអញ្ចឹងក្នុងន័យហ្នឹងអ្នកណាក៏មានធ្វើកំហុសដែរចាកំហុសមិនជាបញ្ហាសំខាន់គឺយើងបង្កើតកម្មថ្មីឲ្យកំហុសនឹងវាតិចចាឲ្យកំហុសនឹងវាស្ដាងទៅស្ដាងតែអាហ្នឹងឯងជាការស្រឡាញ់ខ្លួនមួយដែលល្អដែលត្រឹមត្រូវចាហើយអត់លុយច្រើនទេចាមានអត់លុយស្អីទេចាគឺតែគឺចេញអំពីការអប់រំចិត្តចាអប់រំចិត្តដូច្នេះມັນគៀមដល់នឹកឃើញពាក្យព្រះលោកសំដែងប្រាប់ព្រះភិក្ខុសង្ឃចាលោកសង្ឃថាលោកមិនសម្គាល់ភិក្ខុសង្ឃអ្នកបួសហ្នឹងត្រឹមតែជាការកោសក់ចាត្រឹមតែជាការស្លៀកលាកស្បង់ឬមួយក៏ទុកសក់វែងព្រោះសម័យព្រះមានព្រាមគេបួងសក់ចាបួងសក់ទុកសក់វែងហើយអ្នកខ្លះបួងស្រាតអញ្ចឹងទៅតែលោកមិនសម្គាល់ទៅលើសភាវៈខាងក្រៅនឹងថាជាភិក្ខុទេលោកសម្គាល់លើភិក្ខុលុត្រាតែបានអប់រំចិត្តសម្រាប់នៅឧបត្តិចាឧបត្តិកលេសឧបត្តិឯអបត្តិខ្ញុំចាំពាក្យបលីចាយើងនិយាយថាសម្រាប់នៅកលេសចាស្លាប់នៅកលេសចិត្តនឹងវាស្អាតទៅលោកសង្កល់ថាជាអ្នកបួសឬក៏ជាភិក្ខុក៏ប៉ុន្តែក្នុងន័យនេះមិនមានន័យថាអូអញ្ចឹងមិនបាច់ទៅបួសទេដើម្បីធ្វើឲ្យចិត្តស្អាតតែអត់មានន័យព្រះអត់មានន័យអញ្ចឹងទេគឺលោកមានន័យថាក្រោយពីយើងរក្សាសិលហើយយើងត្រូវប្រឹងចាអប់រំចិត្តតាមរយៈសមាធិតាមសិលដែលយើងប្រឹងរក្សានឹងទៀតចាហើយលោកប្រាប់ភិក្ខុបន្តទៀតថាបើសិនជានៅក្នុងតែថ្នាក់សមាធិរហូតគេអត់ចេញទៅណានៅក្នុងតែធ្វើឲ្យចិត្តនឹងចង់និយាយថាវាស្ងប់វាសុខនៅក្នុងស្ងប់នឹងរហូតអត់ព្រមបន្តទៅការចម្រើនបញ្ញាឲ្យឃើញការពិតនឹងទេលោកក៏ថាជាពីលដែរចាជាពីលដែរចាពីលនេះមិនមែនបើយើងនិយាយពីលយើងតែតែខឹងចាពីលនេះមិនមែនសំដៅទៅលើជនពីលសម្រាប់មនុស្សទេគឺមានន័យថាអវិជ្ជាវាកើតចឹងណាអវិជ្ជាវាកើតវានៅតែមានពីលធម៌ដដែលអញ្ចឹងហើយបានព្រះលោកប្រាប់ភិក្ខុឲ្យប្រឹងចម្រើនវិបស្សនាដោយមានសមាធិជាបាតចាអញ្ចឹងធម៌ព្រះកាលណាយើងស្ដាប់ច្រឡំជាងកាយើងអាចប្រព្រឹត្តខុសចាប្រព្រឹត្តផ្ទុយអញ្ចឹងដូចគ្នានេះនៅពេលដែលយើងយល់ថាអូសមាធិសំខាន់ណាគឺធ្វើឲ្យចិត្តយើងនឹងវាស្អាតចាចិត្តយើងវាបរិសុទ្ធច្រើនអញ្ចឹងអាពេលហ្នឹងយើងស្រឡាញ់ខ្លួនឯងច្រើនចាស្រឡាញ់កាន់តែខ្លាំងហើយក៏ជាស្រឡាញ់មួយដែលមិនមែនមានភាពអាត្មានិយមហើយក៏ជាការស្រឡាញ់មួយដែលជាការស្រឡាញ់មួយដែលត្រឹមត្រូវព្រោះចិត្តយើងវាបរិសុទ្ធកណ្ណាចិត្តយើងបរិសុទ្ធយើងនឹងមានប្រាជ្ញាចាឃើញការពិតតាមសេចក្តីពិតអញ្ចឹងនៅពេលដែលយើងចម្រើនរហូតដល់យើងមានប្រាជ្ញាមានបញ្ញាញាណកើតឡើងឃើញការពិតថាអានេះវាអត់ខ្លឹមសារទេចាអាប្រកាន់ច្រើនហ្នឹងវាធ្វើនាំតែឲ្យកើតទុកខ្លួនឯងវាអត់ខ្លឹមសារដូចស្អីវាមិនឋិតទេចាដល់ពេលយើងឃើញភាពមិនឋិតទេហ្នឹងកាន់តែយូរទៅអូយើងចាប់ផ្ដើមធូរការប្រកាន់ចាពីព្រោះសេចក្តីទុកទាំងឡាយវាកើតឡើងអំពីទិដ្ឋិហ្នឹងគឺអាគំនិតហ្នឹងឯងហើយនឹងអាទស្សនៈអាហ្នឹងឯងវាជាប្រភពនៃសេចក្តីទុកចាឧទាហរណ៍យើងណាអូយើងស្រឡាញ់ខ្លួនដោយសារយើងជាមនុស្សមួយដែលរក្សាខ្លួនយើងចង់និយាយថារក្សាខ្លួនមិនគឺរក្សាខ្លួនយើងកុំឲ្យចាស់ហើយបើខ្លួននឹងវាចាស់រក្សាមិនវាមិនឲ្យចាស់ក៏ប៉ុន្តែការយល់ធន់ជាងអាចខំប្រិមិត្តព្រះថារូបនឹងវាប្រែប្រួលស្រាប់តែយើងមិនខ្វល់ខ្វាយនៅក្នុងការរក្សាអនាម័យចាមិនខ្វល់ខ្វាយនៅក្នុងការរក្សាសុខភាពក៏យល់ខុសដែរហ្នឹងក៏មច្ឆាតតិដែរចាពាក្យថារូបនឹងវាប្រែ
ែព្រោះមិនមែនថាឲ្យយើងកខិចទេញ៉ាឲ្យយើងអត់សម្អាតខ្លួនឲ្យយើងមិនព្យាបាលកាយទេអត់អញ្ចឹងទេមានន័យថាបើសិនជាអាកម្មដែលយើងធ្វើលើកាយយើងអស់ហើយប៉ុន្តែរោគហ្នឹងវានៅតែទៅមុខកុំឲ្យចិត្តយើងវាប្រកាន់គ្រាន់តែប៉ុណ្្នឹងឯងចាអញ្ចឹងដល់ពេលចិត្តយើងអត់ប្រកាន់ហើយយើងព្យាបាលកាយយើងបដាទៅជំងឺយើងវាធូរចាមិនមានន័យថាអូដល់ពេលលះការប្រកាន់ទាំងអស់អាឈឺអីក៏មិនព្យាបាលចាអាហ្នឹងក៏អត់ទាន់ត្រូវដែរចាពីព្រោះសូម្បីតែព្រះពុទ្ធក៏លោកមានឡើយហ្នឹងខ្ញុំដកស្រង់នៅសម្ដីលោកតាមនីគាត់និយាយទៅគាត់ថាសូម្បីព្រះពុទ្ធក៏លោកមានពេទ្យដែរពេទ្យចាអាជីវកម្មប្រិមត្តពេទ្យអាជីវកម្មរបស់ព្រះសម្មាសម្ពុទ្ធដល់ពេលលោកព្រះពុទ្ធលោកប្រឈួនក៏លោកព្យាបាលដែរចាប៉ុន្តែគាត់ថាឲ្យយើងនឹងពង្ងើយនឹងអាការៈហ្នឹងទៅមានន័យថាបើព្យាបាលជាអាហ្នឹងបុណ្យយើងវាគ្រប់ហើយគ្រប់ផលតែបើព្យាបាលមិនជាយើងរក្សាចិត្តយើងឲ្យទទួលយកការពិតចាអាហ្នឹងឯងស្រឡាញ់ខ្លួនចាអាហ្នឹងឯងស្រឡាញ់ខ្លួនដល់ពេលចិត្តយើងស្អាតចាប្រតិកម្មជីវៈគីមីខាងក្នុងវាអត់ប្រទៀងមិនតុងខ្លាំងក៏ជំងឺហ្នឹងវាធូររហូតដល់ជាទៅវិញក៏អាចមានដែរចានេះហើយគឺជាការស្រឡាញ់ខ្លួនដល់ត្រឹមត្រូវពីព្រោះថាឥឡូវយើងមើលចាតារាចម្រៀងអមេរិកកូកូលីកូកូលីនឹងគឺជាតារាចម្រៀងដ៏ល្បីចាប្រចាំពិភពលោកកូកូលីចាប៉ុន្តែហេតុអ្វីបានចុងក្រោយគាត់ទៅសម្លាប់ខ្លួនឃើញទេអញ្ចឹងអាជំងឺផ្លូវចិត្តដែលស្រឡាញ់ខ្លួនដោយមិនដើរតាមពុទ្ធវ័នហ្នឹងថ្ងៃក្រោយទៅនឹងអាចជួបបញ្ហាដោយកូកូលីអញ្ចឹងពីព្រោះថាយូរយូរទៅវាគ្មានរបស់អីជាទីគាប់ចិត្តចារបស់អីក៏ជាទីធ្វើឲ្យចិត្តនឹងសៅហ្មងឬមួយក៏មានរឿងដែលយើងមិនអាចចេញផុតអំពីការរកដំណោះស្រាយដើម្បីចេញចាកសេចក្តីទុក្ខបានចានោះយើងនឹងអាចដើរតាមផ្លូវនឹងហើយយើងមិនអាចសើចយំគេទេណាចាយើងមិនអាចសើចយំគេទេពាក្យបទចម្រៀងខ្មែរយើងណាចាអីគេថាអូនអើយកុំសើចយំគេប្រយ័ត្នពីគេឆ្លងចាហ្នឹងវាចឹងប៉ុតណាចាបើយើងគិតទៅលើច្បាប់ធម្មជាតិវិញអាហ្នឹងគឺច្បាប់ស្រូបទាញហ្មងចាយើងស្អប់អីវាមកអាហ្នឹងពួកកម្លាំងចិត្តយើងជូនទៅធម្មពលផ្លូវចិត្តនឹងវាបញ្ជូនទៅខ្លាំងនៅអ្វីដែលយើងមិនពេញចិត្តនឹងអញ្ចឹងវានឹងត្រឡប់មកយើងវិញចាមិនមែនថាយើងមិនពេញចិត្តហើយយើងបញ្ជូនកម្លាំងថាមិនពេញចិត្តទៅខាងក្រៅដើម្បីកុំឲ្យវាត្រឡប់មកយើងមិនមែនទេចាកាលណាបើយើងបញ្ជូនធម្មពលផ្លូវចិត្តតែយើងស្អិតជាមួយនឹងអីចាក៏វានឹងផ្ដល់ឲ្យយើងអានឹងវិញហើយចាអញ្ចឹងមានតែយើងប្រឡែងវាចាប្រឡែងវាពេចប្រឡែងវាដោយពង្រីកកតាអញ្ចឹងកាលណាយើងប្រឡែងដោយពង្រីកកតាយើងអត់ហៅអានឹងមកជីវិតយើងទេយើងអត់ហៅអានឹងមកជីវិតយើងទេចាហើយសេចក្តីសុខនឹងវាមកដោយស្វ័យប្រវត្តិចាវាមកដោយស្វ័យប្រវត្តិចាអញ្ចឹងមនុស្សយើងម្នាក់ចាជាទូទៅទាំងខ្ញុំទាំងគេគឺជួបនៅបញ្ហាជីវិតដូចគ្នាចាខ្ញុំក៏មិនមែនជាអ្នកដែលជួបតែសេចក្តីសុខអីរហូតដែរខ្ញុំក៏មានសេចក្តីទុក្ខរបស់ខ្ញុំទៅតាមចាតាមកម្មរបស់ខ្ញុំប៉ុន្តែសំខាន់ណាគឺយើងអត់ផ្ដោតទៅលើអាកម្មចាស់នឹងទាំងស្រុងទេចាយើងជឿជាក់ថាពិតជាមានកម្មចាស់គាត់ថាយើងមិនប្តេជ្ញាផ្ដួលទៅលើផលកម្មចាស់ក៏ប៉ុន្តែយើងព្យាយាមធ្វើយ៉ាងម៉េចបង្កើននៅចំណេះបញ្ញាយើងចាឲ្យឃើញថាវាអត់ខ្លឹមសារទេចារឿងរ៉ាវដែលកើតក្នុងជីវិតយើងធ្វើឲ្យយើងកើតទុកហ្នឹងវាគ្មានខ្លឹមសារទេចាកុំប្រកាន់នឹងវាប្រឡែងវាទៅពីព្រោះថាវាកើតហើយវារលត់ទៅតាមច្បាប់ធម្មជាតិរបស់វាគ្រាន់តែយើងមិនបានឃើញសភាពដែលប្រែប្រួលនឹងហើយដែលធ្វើឲ្យយើងប្រកាន់ជាមួយវាហើយយើងទៅជារកដំណោះស្រាយសម្រាប់ឲ្យយើងកើតទុកកាន់តែច្រើនដូចខ្ញុំនិយាយណាដំណោះស្រាយកើតទុកគឺស្អីគេចាគឺដំណោះស្រាយបង្កើតនៅតណ្ហាថ្មីចាតណ្ហាថ្មីជាប្រភពនៃទុកថ្មីឃើញយ៉ាងទុកចាស់មិនទាន់រលត់ហ្នឹងមកថ្មីទៀតឃើញអាហ្នឹងហើយដែលហៅថាអវិជ្ជាចាស្រីហេតុប្រទេសនេះមិនមែនចាពាក្យប្រទេសប៉ុន្តែក៏វាជាច្បាប់ធម្មជាតិដែរអាហ្នឹងស្រីតោប្រទេសគឺនិយាយមកចេញពីចាការអាននៅរៀននៅចាកំពីបត្រៃបដកដូចតែយើងដែរពីព្រោះថាពេលដែលអានសំណេរគាត់គឺច្បាប់ធម្មជាតិច្បាប់កម្មផលស្រីតោប្រទេសក៏ទៅសេថាតោសៈកំហឹងហ្នឹងក៏មកអំពីលោភៈចាកំហឹងហ្នឹងក៏មកអំពីលោភៈ
ដល់ពេលអវិជ្ជាចាអាសេចក្តីល្ងងខ្លៅហ្នឹងក៏មកអំពីលោភៈអញ្ចឹងអាប្រភពលោភៈហ្នឹងហៅជាប្រភពមេរោគអេលោភៈហ្នឹងគឺចំណងចង់បានដូចទីហោះចាមនុស្សយើងកាលណាបើលោភពេកគេបោកគេបោកងាយចាគេបោកងាយដូចទីហោះខ្ញុំនៅស្វីសលេងស្រាប់ថ្ងៃមុននោះមានម្នាក់ហ្នឹងចាគេបាន contact របស់ខ្ញុំតាមរយៈខ្ញុំដាក់ការងារធ្វើទៅវាមាន contact គេចែកចាយណាមកតាក់តងមកយើងណាអូយើងធ្វើការនេះចាបានមួយថ្ងៃ300ដុល្លារចាអញ្ចឹងការងារហ្នឹងការងារហ្នឹងគឺអត់មានបាក់អីការងារហ្នឹងគ្រាន់តែធ្វើម៉េចចូលទៅក្នុង system ហ្នឹងហើយយើងប្រើ data របស់គេប៉ុន្តែយើងធ្វើសកម្មភាពคล้ายๆមួយថាផលិតផលត្រូវបានលក់ចាប៉ុន្តែ data ដែលយើងយកមកប្រើហ្នឹងគឺ data ពិតអញ្ចឹងខ្ញុំគ្រាន់តែស្ដាប់ព័ត៌មានគេហើយខ្ញុំថាអូខ្ញុំអត់ធ្វើទេចាហើយតែគេមួយថ្ងៃក្រោយគេសេមកយើងគេថាម្នាក់នេះគេហូបបានមួយថ្ងៃ200ជាងចាហើយខ្ញុំថាអូលោកហើយអាវិធីសាស្ត្រហ្នឹងនៅស្រុកខ្មែរយើងសបោតាចាអាវិធីសាស្ត្រហ្នឹងឥឡូវស្ងាត់ហើយចាវិធីសាស្ត្រហ្នឹងស្ងាត់ហើយពីប្រហែលឆ្នាំមុនចាអូអាច្បាប់ស្រូបទាញហ្នឹងសបោណាស់ចាអាច្បាប់ស្រូបទាញមួយថ្ងៃរកបានប្រហែល100ដុល្លារប្រហែល1000ដុល្លារហ្នឹងសបោណាស់ឃើញទេពេលដែលយើងលោភៈពឹបអាវិជាកើតឡើងបដ ாய் ចាវាគ្មានលុយណាធ្លាក់ពីលើមេឃទេបងប្អូនអើយចាបើសិនជាមិនចេញអាហ្នឹងមានចាមានអីគេពាក្យស្លោកចិនមកពាក្យស្លោកចិនគេនិយាយថាអ្នកឯងកុំសង្ឃឹមថាខ្លាយទៅជាអ្នកមានបើសិនជាញើសអ្នកឯងមិនស្រក់ដល់ដីណាកុំសង្ឃឹមថាខ្លាយជាអ្នកមានបើញើសមិនស្រក់ដល់ដីហ៎ណាវាគ្មានអីបានឲ្យស្រួលស្រួលទេហើយរបស់ដែលបានដោយខ្លាយបន្លំចឹងខ្ញុំអត់ធ្វើទេអាហ្នឹងបាច់សិលខ្ញុំចាពីព្រោះថានេះយើងដូចខ្លាយខ្លាយមានរបស់ហ្នឹងគេមិនបានទិញមែនទេប៉ុន្តែអា system ហ្នឹងវាបញ្ជូន data ពិតមកឲ្យយើងថាមានអ្នកទិញចេះចេះតែហើយយើងប្រើ data ហ្នឹងដើម្បីទៅចុចទិញរបស់ហ្នឹងតែ data របស់ហ្នឹងអត់បានលក់ចេញទេគឺគេធ្វើអញ្ចឹងដើម្បីអ្នកផ្សេងមកទិញតាមចាដើម្បីឲ្យឃើញទិញច្រើនទៅទិញតាមអាហ្នឹងមិនកុហកយាយមិនអីគេដាច់អីដាច់សិលដាច់សិលខតទីមិនប្រិមិត្តសមវិជាមិនពិតហ៎ហើយខ្ញុំទៅធ្វើអីរបស់ដាច់សិលនាំទុកទៅឃើញទេបើយើងឧទាហរណ៍បើសិនឲ្យយើងបានសិក្សាធម៌ទេហើយយើងលោភទៀតយើងធ្វើបដ ாய் ទោះបីវាបានលុយពិតប្រកបតែចោះខ្ញុំអត់ថាបើបានពិតក៏ពិតតែប៉ុន្តែក៏យើងមិនអាចធ្វើដែរខ្ញុំមិនអាចធ្វើពីព្រោះវាជារបស់ដាច់សិលចាវាបាត់នៅសមាអាជីវៈចាហើយអារបស់ដាច់សិលហ្នឹងហើយគឺរបស់ឲ្យនាំទុកទោសមកកាន់យើងចាហើយយើងទៅចងរបស់នាំឲ្យការទុកទោសហើយយើងទៅរកក្តីសុខឃើញផ្ទុយឯងប្រិមត្តញ៉ាអាហ្នឹងតែព្រះថាអវិជ្ជាអវិជ្ជាហ្នឹងគឺអញ្ចឹងចាគឺអញ្ចឹងអញ្ចឹងយើងព្យាយាមធ្វើសេចក្តីល្អឲ្យតែបានទៀងទាត់ទៅមិនខ្វះឯងជួបមនុស្សល្អការងារល្អល្អមកកាន់យើងចាវាមិនខ្វះទេចាកុំឲ្យតែយើងលោភហ្នឹងគេហៅថាលោភៈហ្នឹងក៏ជាប្រភពនេះចាមោហៈហ្នឹងបិទបាំងការពិតមិនឃើញការពិតអវិជ្ជាដែរហើយទោសៈក៏មករសារលោភៈដែរអញ្ចឹងអាលោភៈហ្នឹងអាហ្នឹងអាមេរោគអាចិត្តអាសភាពចិត្តដែលលោភៈហ្នឹងក៏ប៉ុន្តែយើងនិយាយត្រង់ចំណុចនេះយើងត្រូវចែកកម្រិតទៀតចាស់ចែកកម្រិតទៀតឧទាហរណ៍ខ្ញុំធ្វើបុណ្យខ្ញុំចង់បានបុណ្យថាតើនេះជាលោភៈឬទេចាលោភៈនេះគឺជាលោភៈជាទូកុសលចាការចង់បានបុណ្យគឺជារឿងល្អចាហើយអ្នកខ្លះគាត់ធ្វើបុណ្យដោយសារតែគាត់ចង់បានបុណ្យមិនគាត់ធ្វើដូចទីហោះប្តីខ្ញុំឧបមាថាឲ្យគាត់ធ្វើទានណាប្រាប់គាត់ថាបានបុណ្យច្រើនច្រើនគាត់ធ្វើទានគាត់ទៅច្រើនអាហ្នឹងគឺគាត់មានលោភៈហើយយ៉ាងមិនអត់ទេប៉ុន្តែលោភៈហ្នឹងវាឲ្យកុសលធម៌ចាវាឲ្យកុសលធម៌អញ្ចឹងប្រសិនបើយើងនៅក្នុងកម្រិតចិត្តមួយដែលអូធ្វើបាក់ធ្វើបុណ្យចង់បានបុណ្យជាទួលោភៈដែរក៏ប៉ុន្តែជាលោភៈមួយដែលល្អទេមិនមែនលោភៈដែលអាក្រក់ចាតែបើយើងលះបានមែនតើហ្មងណាខ្ញុំធ្វើបងខ្ញុំអត់ចង់បានអីក្រៅអំពីថាឲ្យខ្ញុំចេញចាក់ទុកងួនហ្នឹងល្អអាហ្នឹងគឺកម្រិតចិត្តដែលគេហៅថាឧត្តមហែចាឧត្តមឡើងដល់កម្រិតខ្ពស់ហែឲ្យតែយើងធ្វើបានអញ្ចឹងតែបើយើងធ្វើអត់បានត្រឹមអញ្ចឹងទេចាយើងព្រោះថាអូនៅជាប់ច្បាក់ណាលោភៈចាំបានបុណ្យហ្នឹងក៏វាមិនអាក្រក់ដែរគ្រាន់តែថាវាឲ្យយើងវិថីចិត្តយើងមិនទាន់ឡើងថ្នាក់វានៅបានត្រឹមប៉ុណ្ណឹងចាប៉ុន្តែគ្រាន់តែវាមិនឲ្យទៅអបាយភូមិកំណើតប្រែតនរកច
ចាអសូរកាយរាជឆានវាអត់ទៅនឹងទេវាទៅឋានសួគ៌ចាឲ្យបានទៅឋានសួគ៌ដែរចាអញ្ចឹងការស្រឡាញ់ខ្លួននេះចាគឺជាការប្រតិបត្តិនៅការរក្សាសិលនិយាយខ្លីចានិយាយឆាប់ចប់ចាបើបងប្អូនស្រឡាញ់ខ្លួនកុំភ្លេចរក្សាសិលចាបើមិនរក្សាសិលទេមិនឈ្មោះថាជាអ្នកស្រឡាញ់ខ្លួនទេពីព្រោះការរក្សាសិលហ្នឹងគឺឲ្យជីវិតយើងជាសុខនៅក្នុងបច្ចុប្បន្នផងហើយជាសុខនៅក្នុងអនាគតជាតិផងហើយការរក្សាសិលមិនមែនជារឿងងាយធ្វើទេណាបងប្អូនចាជារឿងដែលលំបាកឧទាហរណ៍ឧទាហរណ៍ណាប្រិមិត្តដូចខ្ញុំពីមុនណាខ្ញុំសូបសូបឬក៏បោសអីខ្ញុំអត់ខ្វល់អាសត្វល្អទុយទុយទេចាពេលឥឡូវកណាយើងរក្សាសិលកណាទៅមុខយើងប្រយ័ត្នច្រើនហើយវាលំបាកមែនចាឧទាហរណ៍ឃើញសបុកពេញពីងអីយើងអត់ហ៊ានទេណាខ្លាចវាមានជីវិតនៅកន្លែងហ្នឹងចាហើយយើងសម្លៃខ្លួនឯងថាបើសិនយើងកើតជាសត្វពេញពីងហើយយើងពងចងសបុកចាពងបកកើតសបុកហើយមានអ្នកណាទៅកំទេចសបុកហ្នឹងដែលជាកន្លែងរស់នៅហើយកន្លែងចង់និយាយថាមានកូននៅក្នុងហ្នឹងចាថាដើរយើងខឹងអត់ណាអានឹងយើងចូលដល់ការស្រឡាញ់ខ្លួនទៀតចាពេញពីងវាស្រឡាញ់ខ្លួនវាយើងអត់វាខំធ្វើសបុកចាធ្វើសបុកធ្វើអីហ្នឹងទៅដើម្បីឲ្យកូនឆៅបាននៅហ្នឹងអញ្ចឹងបើយើងកុំឲ្យចង់មានពេញពីងយើងអាសាបោកកុំឲ្យមានធូលីចាបោកឲ្យញឹកញឹកទៅវាចង់សបុកគាត់បានទេប៉ុន្តែនៅពេលដែលវាចង់សបុកហើយប្រយ័ត្នចាថាតើមានសត្វនៅក្នុងហ្នឹងអត់សត្វល្អទុយទុយហ្នឹងបើមានយើងយកវាចេញសិនចាហើយខ្ញុំអត់ទាន់ច្បាស់ថាតើពេលដែលយើងបូមយើងអាយកអំបោសទៅអាវាយសបុកហ្នឹងជាការសម្លាប់ឬក៏អត់ពូលអាហ្នឹងតើយើងសិក្សាថាវាមានជីវិតនៅក្នុងហ្នឹងអត់ឬក៏ទៀតចាទៀតឬក៏អត់ចាអញ្ចឹងការរក្សាសិលមិនមែនជារឿងងាយទេណាចាជារឿងលំបាកក៏ប៉ុន្តែជារឿងដែលយើងចាប់ផ្ដើមធ្វើបន្តិចម្ដងបន្តិចម្ដងសិលយើងដំបូងវាមិនទាន់ស្អាតទេចាវាមានធ្លុះធ្លាយខ្លះប៉ុន្តែវាប្រសើរជាងអត់អីទាំងអស់វាប្រសើរជាងអត់បានរក្សាសិលដល់ពេលយើងអប់រំចិត្តយូរយូរទៅសិលយើងកាន់តែបរិសុទ្ធអាហ្នឹងធម្មជាតិនឹងវាដើរអញ្ចឹងចាធម្មជាតិនឹងវាប្រព្រឹត្តទៅអញ្ចឹងឯងឲ្យតែយើងបានអប់រំចិត្តចាអញ្ចឹងខណៈអប់រំចិត្តគឺជាការចាធ្វើឲ្យចិត្តនឹងវាមូលនៅក្នុងអារម្មណ៍តែមួយចាគឺអារម្មណ៍អីគេអារម្មណ៍នៅក្នុងកម្មដ្ឋាន40របស់ព្រះសម្មាសម្ពុទ្ធដែលលោកបង្រៀនហើយมันនៅមានកម្មដ្ឋានដល់40ដោយសារចរិតមនុស្សវាខុសៗគ្នាចាអ្នកខ្លះទៅមោហៈចរិតអ្នកខ្លះទៅទោសៈចរិតអ្នកខ្លះទៅពុទ្ធិចរិតអ្នកខ្លះចរិតចារាគៈចរិតអីយ៉ាងទៅ6ចរិតអញ្ចឹងប៉ុន្តែទោះជាជាងយ៉ាងណាក៏ដោយគឺការពិនិត្យទាំងហៅនោះវាស្រួលជាងគេចាហើយតាមខ្ញុំដឹងចាគឺពិនិត្យទាំងហៅនោះគឺត្រូវអាចប្រើគ្រប់ចរិតបានចាគ្រប់ចរិតបានតែបើយើងប្រើទៅមិនត្រូវយើងអាចដូរកម្មដ្ឋានផ្សេងយើងសាកល្បងដំបូងគេគឺដោយការចាធ្វើឲ្យចិត្តមូលក្នុងអារម្មណ៍តែមួយគឺយកដង្ហើមជាគោលចាអញ្ចឹងវិធីសាស្ត្រដែលព្រះបរិញ្ញយើងអប់រំចិត្តហ្នឹងគឺថ្មីឲ្យចិត្តហ្នឹងមូលចាក្នុងអារម្មណ៍តែមួយកាត់បន្ថយភាពរវើរវាយចាកាត់បន្ថយភាពរវើរវាយដូច្នេះការកាត់បន្ថយភាពរវើរវាយហ្នឹងយើងមិនមែនតែប្រឈប់ឲ្យវាឈប់រវើរវាយទេយើងគ្រាន់តែធ្វើឲ្យចិត្តហ្នឹងនៅក្នុងអារម្មណ៍តែមួយចាអារម្មណ៍តែមួយអារម្មណ៍ជាកុសលធម៌កុំឲ្យចិត្តនឹងនៅក្នុងអារម្មណ៍ជាអកុសលគឺកណ្ណាអារម្មណ៍ជាកុសលគឺនៅក្នុងកម្មដ្ឋាន40ប៉ុន្តែក្នុងចំណោមនឹងគឺការមើលដង្ហើមនឹងស្រួលជាងគេអញ្ចឹងយកដង្ហើមជាគោលចាយកដង្ហើមជាគោលក៏យើងព្យាយាមចាមើលដង្ហើមយើងចេញចូលចូលបើបាត់ខ្លះអីខ្លះឲ្យយើងដឹងខ្លួនណាដាច់ដង្ហើមមិនបាត់ដង្ហើមដាច់ខ្យល់ទេគឺថាសតិរបស់លត់ហើយអត់ដឹងដង្ហើមចេញដង្ហើមចូលអញ្ចឹងពេលដែលយើងរៀនបញ្ញាណាអញ្ចឹងយូរយូរទៅអាការដែលចិត្តនឹងវាទៅគិតអាក្រក់ពីគេវាកាត់បន្ថយហើយព្រោះជានិយមរបស់ចិត្តជាសមញ្ញធម៌ជាលក្ខណៈសមញ្ញធម៌របស់ចិត្តដែលទៅគិតរឿងមិនល្អចាពីព្រោះអាហ្នឹងគឺជាវាគឺជាគេហៅថាដំណើរទូទៅនៃចិត្តហ្នឹងវាសំមករាប់កាប់ឲ្យវាមកអញ្ចឹងអញ្ចឹងយើងត្រូវព្យាបាលវាឲ្យមកគិតរឿងល្អវិញចាអញ្ចឹងដើម្បីគិតរឿងល្អយើងអាចរកយកបច្ចេកទេសណាមួយអាស្រ័យទៅលើចាអញ្ចឹងនិយាយថាបច្ចេកទេសមានតែមួយគឺការអប់រំចិត្តតាមរយៈសមាធិក៏ប៉ុន្តែក្នុងហ្នឹងវាមានបច្ចេកទេស40កម្មដ្ឋាន40ដើម្បីអប់រំចិត្តយើងយកកម្មដ្ឋានណាមួយក៏បានគ្រាន់ថាការមើលទាំងហ្នឹងវាងាយជាងគេដូចប្រិមិត្តមើលពលឹងធ្វើកសិនធ្វើអីគេ
ូបបាក់ចាបើដង្ហើមវាស្រួលឆាដង្ហើមចេញក៏ដឹងដង្ហើមចូលក៏ដឹងខ្លីក៏ដឹងវែងក៏ដឹងចារហូតដល់ដង្ហើមស្ងប់ទៅស្ងប់ទៅក៏នៅតែដឹងចាដង្ហើមស្ងប់ស្ងប់ទៅហ្នឹងគឺចិត្តហ្នឹងចាប់ផ្ដើមស្ងប់ហើយកាលណាប្រិមត្តហ្នឹងយើងអាចត្រៀមទាត់ចិត្តយើងស្ងប់មិនស្ងប់គឺមើលតែរលកដង្ហើមគឺដឹងហ្មងកាលណាដង្ហើមយើងវាវែងខ្លីចាវាខ្ពស់ទាបអាហ្នឹងចិត្តយើងអត់ទាន់ស្ងប់ទេចាតែនៅពេលដែលយើងចិត្តយើងចាស្ងប់ខ្លាំងមែនទែនសឹងថាមើលទៅលែងដឹងដង្ហើមទៅដង្ហើមនៅមានដូចស្អីដូចសារអាចិត្តវាធ្ពក់ជាមួយអារម្មណ៍អារម្មណ៍តពីតពីហ្នឹងវាត្រូវបានវាត្រូវបានផ្ដាច់ចាអាចិត្តតែធ្ពក់ជាមួយអារម្មណ៍របស់វាវាចាប់ផ្ដើមផ្ដាច់វានៅសល់តែអារម្មណ៍តែមួយគាត់គឺដង្ហើមចាអញ្ចឹងយូរទៅវាចាប់ផ្ដើមចិត្តនឹងចាប់ផ្ដើមស្រួយទៅស្រួយទៅស្រួយទៅគឺចិត្តស្អាតហ្មងចាអាហ្នឹងឯងស្រឡាញ់ខ្លួនឯត្រឹមត្រូវចាហើយពេលដែលយើងស្រឡាញ់ខ្លួនត្រឹមត្រូវមិនខ្វះឯអ្នកដតីដែលស្រឡាញ់យើងចាសូម្បីតែប្តីយើងខ្ញុំនិយាយទៅអ្នកដតីប្តីក៏អ្នកដតីដែរនិយាយអស់ហើយចាប៉ុន្តែគ្មានអីដែលពិបាកជាងការអប់រំចិត្តជាពិសេសមួយប្តីហ្មងបើមួយគេរៀងដកការប្រកាន់ច្រើនប៉ុន្តែមួយប្តីពិបាកចាប៉ុន្តែយើងព្យាយាមចាយើងដឹងថាពិបាកដែរប៉ុន្តែយើងព្យាយាមទៅយើងឃើញចេះដែរពីមុនខឹងប្តី10ថ្ងៃមិនបាត់ឧទាហរណ៍ណាចាឬក៏ខឹង2ថ្ងៃ3ថ្ងៃមិនបាត់តែឥឡូវខឹងតែមួយភ្លែតចឹងទៅបាត់ទៅវិញឃើញទេអានឹងវាចេញអំពីបច្ចេកទេសនៃការអប់រំចិត្តយូរយូរទៅវាបន្ថយការខឹងកាន់តែច្រើនយើងមិនអាចឲ្យអប់រំចិត្តភ្លាមអស់មួយថ្ងៃហ្នឹងត្រូវអប់រំចិត្តឲ្យលែងខឹងប្តីវាមិនអាចទៅរួចទេព្រោះមនុស្សដែលនៅចិត្តគ្នាវាស្អិតនឹងគ្នាខ្លាំងអញ្ចឹងអាការប៉ះទង្គិចក៏វាច្រើនដែរបើលើបើយើងខឹងអ្នកដតីយើងឃើញតែផ្លែនផ្លែទេហើយក៏យើងលែងឃើញគ្នាហ្នឹងក៏វាផ្ដាច់លឿនតែមួយអ្នកនឹងវាងាយណាប្រិមិត្តចា៎អញ្ចឹងហើយបើយើងស្រឡាញ់ខ្លួនចាគ្មានអ្នកណាស្រឡាញ់យើងជាងខ្លួនឯងទេជឿខ្ញុំទៅប្តីក៏មិនស្រឡាញ់យើងជាងខ្លួនឯងប្តីក៏ស្រឡាញ់ខ្លួនគាត់ដែរនឹងបើព្រះប្រាប់អញ្ចឹងយើងពិនិត្យមើលមើលចាប្តីយើងស្រឡាញ់គាត់ស្រឡាញ់គាត់ខ្លាំងខ្លួនឯងខ្លាំងតែយើងចេះច្រឡំថាប្តីយើងស្រឡាញ់យើងចាតាមពិតក៏ស្រឡាញ់ខ្លួនឯងទេគឺឧទាហរណ៍ចេះតែនិយាយអញ្ចឹងមិនមែនទៅថាអូឲ្យចិត្តនឹងខឹងប្តីណាខ្ញុំអត់មានដំណងអញ្ចឹងខ្ញុំចង់និយាយឲ្យយល់ថាមនុស្សម្នាក់ម្នាក់មិនថាយើងមិនថាគេគឺធ្វើអំពើអ្វីមួយដើម្បីរកសេចក្តីសុខផ្ទាល់ខ្លួនហើយមិនមែនជាកំហុសទេកន្លែងហ្នឹងហ៎ចាប៉ុន្តែកំហុសនៅត្រង់ថាអំពើកម្មធ្វើប្រជ្រះពីអ្វីដែលព្រះបង្រៀនចាកាលណាយើងធ្វើប្រជ្រះហ្នឹងវាមិនឲ្យសុខពិតប្រាកដវាឲ្យសេចក្តីទុក្ខតែយើងច្រឡំខ្លួនឯងថានឹងជាសេចក្តីទុក្ខចាហើយច្រឡំថាអូខ្ញុំកំពុងតែប្រព្រឹត្តនៅអំពើដែលត្រឹមត្រូវហើយដែលស្រឡាញ់ខ្លួនឯងអញ្ចឹងស្រឡាញ់អញ្ចឹងស្រឡាញ់ត្រឹមត្រូវអត់ពិតខុសទេចាវាមិនមែនជារឿងត្រឹមត្រូវទេអញ្ចឹងស្រឡាញ់ត្រឹមត្រូវគឺដំបូងរក្សាសិលឲ្យបានសិនចាអ្នកសព្វជាយាមរក្សាសិលចារក្សាត្រឹមតែសិល5ហ្នឹងក៏បានដែរចាជាគ្រឹះចាជាគ្រឹះហើយយើងអាចបន្តទៅសិល8ឲ្យនឹងតាមយើងអាចធ្វើបានតែយ៉ាងហោចណាស់ក៏បានសិល5ដល់ពេលសិល5បានហើយមានន័យថារៀនអប់រំចិត្តចាអប់រំចិត្តអប់រំចិត្តនឹងឲ្យវាបរិសុទ្ធច្រើនកុំឲ្យគិតអ្វីដែលមិនល្អដោយលើទីហោថារឿងរ៉ាវកន្លងមកដែលយើងធ្វើខុសហើយយើងកុំបន្ទោសខ្លួនឯងប្រហែលថាមានគេព្រះល្អណាស់ចាមានគេព្រះល្អខ្លាំងមែនទែនគឺមានគេព្រះបង្រៀនយើងមិនឲ្យស្អប់ខ្លួនឯងមិនឲ្យខឹងខ្លួនឯងហើយក៏មិនឲ្យស្អប់នឹងខឹងអ្នកដទៃនិយាយអស់ទៅថាបង្រៀនឲ្យមានមេត្តាមកលើខ្លួនឯងចាហើយធម្មតាកាលណាចិត្តយើងវាត្រជាក់ហើយអ្នកដទៃក៏បានធាតត្រជាក់ដែរចាអញ្ចឹងណាចាអញ្ចឹងមានគេរបស់ព្រះបើយើងរៀនត្រូវណាបប្រតិបត្តិត្រូវគឺមានន័យថាគឺយើងคลายជាមនុស្សស្រឡាញ់ខ្លួនឯងចាហើយអត់ស្អប់ខ្លួនឯងឲ្យធ្វើខុសក៏ចេះលើកលែងខ្លួនឯងដែរចាហើយជៀសវាងកំហុសដដែលដដែលអាហ្នឹងឯងជាការដែលស្រឡាញ់ខ្លួនប៉ុន្តែបើយើងអត់ដើរតាមមានគេព្រះដែរបើធ្វើខុសបន្តិចតែកំហុសខ្លួនឯងខ្ញុំមិនសុខចិត្តទេចាអញ្ចឹងណានេះមិនមែនជាកំហុសរបស់ខ្ញុំទេជួនកាលធ្វើខុសហើយដឹងឯងដោយសារមានអ្នកវិញចាឬមួយក៏ពេលខុសហើយចេះនិយាយដដែលថាខ្ញុំហេតុអីបានជាខ្ញុំល្ងងម្នេះចាធ្វើរឿងហ្នឹងជាកំហុសចា
ហេតុអីបានខ្ញុំទៅធ្វើរឿងហ្នឹងគឺស្អប់នឹងខ្លួនឯងខ្ញុំពិតជាខឹងនឹងខ្លួនឯងណាហ្នឹងឯងគឺអវិជ្ជាប្រិមត្តចានិយាយដដែលដាហ្នឹងឯងសតិរលត់ចាសួរថាពេលហ្នឹងចិត្តយើងនៅជាមួយនឹងកម្មដ្ឋានណាមួយអត់អត់នៅមួយទេទាំងហាមគឺបាត់ហើយចាទាំងហាមវានៅដកងំតែអាចិញ្ចូលគូលេងដឹងហើយអាហ្នឹងឯងថាសតិវារលត់ចាកាលណាសតិយើងនៅមានគឺយើងដឹងទាំងអស់ថាអូឥឡូវនេះកំពុងតែគិតខុសហើយកំពុងតែចិត្តហ្នឹងកំពុងតែស្អីទៅគិតត្រាច់ចរទៅក្នុងពិភពខាងក្រៅហើយត្រឡប់មកខ្លួនឯងវិញអាហ្នឹងសតិកំពុងតែមានកម្លាំងហើយដែលយើងហៅថាសតិថ្នាក់សតិប្រធានដែលយើងអប់រំសតិហ្នឹងឲ្យចេញសភាវៈមួយដែលឆាប់ដឹងតន់ចាស្អីប្រកាសមកក៏ឆាប់ដឹងចាឆាប់ដឹងណាអញ្ចឹងត្រង់ចំណុចនេះបងប្អូនมันអាចជៀសផុតពីការចម្រើនសមាធិបានទេចាបើយើងមិនរៀនចម្រើនសមាធិទេក៏យើងមិនអាចឆាប់ដឹងដែរនេះគឺជាបទពិសោធន៍ខ្ញុំហើយក៏ខ្ញុំបានអាននៅពុទ្ធវចនៈឥឡូវនេះគឺខ្ញុំប្រយ័ត្ននៅក្នុងការប្រតិបត្តិតាមចាខ្ញុំតោះតែខ្ញុំស្ដាប់គ្រូណាដែលគាត់បង្រៀនតាមពុទ្ធវចនៈផ្ទាល់បានខ្ញុំធ្វើតាមចាសម័យខុសដូចទីហោព្រះលោកប្រាប់ថាមនីភិក្ខុទាំងឡាយគប់រកទីស្ងាត់ចាបែរមុខឆ្ពោះទៅរកកម្មដ្ឋានហើយចម្រើនសមាធិអាហ្នឹងគឺព្រះលោកប្រាប់អញ្ចឹងហ្នឹងមិនអាយយើងអាចយកបប្រតិបត្តិសម្រាប់ខ្លួនយើងក៏បានចាយើងជាគ្រាវាហ្នឹងយើងធ្វើតាមពាក្យព្រះទៅបើយើងចង់បានចិត្តដែលស្អាតចិត្តមូលក្នុងអារម្មណ៍តែមួយព្រោះកាលណាដែលយើងហ្វឹកហាត់ចិត្តនៅក្នុងការចាអេរិយាបថអង្គុយបានហើយអេរិយាបថផ្សេងផ្សេងគឺងាយហ่ะចាអញ្ចឹងមិនលោកឲ្យគប់រកទីស្ងាត់ឲ្យអង្គុយសិនចាអង្គុយឲ្យស្ងៀមបាទអង្គុយឲ្យស្ងៀមព្រោះធម្មតាវិជាគុណយើងមិនទាន់ដល់កំពូលទេកុំគិតថាកិលេសហ្នឹងវាស្ដើងប្រិមិត្តជួនកាលរៀនធន់យល់ទាំងអស់ចារៀនធន់យល់ហើយប៉ុន្តែអាចិត្តហ្នឹងវាមិនទាន់យល់អញ្ចឹងណាអញ្ចឹងបានត្រូវទៅហ្វឹកហាត់ចិត្តហ្នឹងឲ្យយល់ឲ្យយល់ចាឲ្យយល់ថាឥឡូវកំពុងតែផ្ដោតលើស្អីចាពងផ្ដោតលើទាំងហាមឬផ្ដោតលើរឿងគេឥឡូវយើងមើលមើលអ្នកផ្ដោតលើរឿងគេខ្ញុំនិយាយរឿងលោកម្ចាស់សាសជាចុះអាហ្នឹងរឿងគេសោះហ្នឹងសុទ្ធសាបហ្មងយើងបើយើងមើលក៏មើលទៅប៉ុន្តែកុំផ្ដោតចាមើលឲ្យចប់សូន្យចាអត់គេហៅថាអត់មានការចងផ្អោបទេចាយើងអត់ដឹងថារឿងហ្នឹងយ៉ាងម៉េចទេកាលណាយើងទ្វីតនិឆ័យខុសវាកើតទោសអញ្ចឹងគាត់ណាបើឧបមា Facebook វាលោតមកយើងបើយើងថាមើលមើលទៅតែយើងកុំបន្តវែងឆ្ងាយចាហើយបើចិត្តយើងមានសមាធិគឺអត់បន្តវែងឆ្ងាយទេគឺអត់មានទៅវិនិឆ័យត្រេះរិះរឿងគេហ្នឹងដែររឿងយើងវានៅមកកំភ្លុះយ៉ាងមកកំភ្លុះស្អីគឺកលេសនៅក្នុងខ្លួនយើងនេះដែលយើងត្រូវមកតតាំងសង្គ្រាមដ៏មហិមាមិនមែនសង្គ្រាមប្រើអាវុធនុយក្លេអ៊ែរទេគឺជាសង្គ្រាមប្រយុទ្ធប្រឆាំងជាមួយនឹងមេរោគនៅក្នុងចិត្តយើងដែលវាមកសម្លាប់រូបរាងកាយយើងបានចាគឺកិលេសមាចាហ្នឹងហើយគឺសង្គ្រាមដែលយើងត្រូវធ្វើចាហើយខ្ញុំជូនខ្ញុំចង់ជម្រាបប្រិមិត្តឲ្យស្ដាប់ page មួយល្អណាស់ពេកដូចជាពេកຕົកហើយនឹងសច្ចៈប្រិមត្តគឺជាឃ្លីបរបស់ព្រះគ្រូអាចារ្យដែលជាព្រះភិក្ខុដែលត្រូវបានខ្ញុំមើលក្នុងឯកសារដែលគេដាក់ក្នុងអ៊ីនធឺណិតភិក្ខុនៅប្រទេសថៃឈ្មោះអាចារ្យព្រះអាចារ្យឆាន់ណាអាចារ្យឆាឬអាចារ្យឆាន់ខ្ញុំភ្លេចឈ្មោះលោកសម្រាប់ជាព្រះអរហន្តណាចាអញ្ចឹងការបង្រៀនរបស់លោកគឺព្រោះណាស់ផ្អែមចាផ្អែមតិចចាមិនមែនផ្អែមមកលួយណាចាគឺផ្អែមតិចដោយមេត្តាធម៌ហ្នឹងហើយលោកបរៀនអំពីដំណាក់កាលដំបូងនៃការប្រតិបត្តិធម៌ចាប្រិមត្តស្ដាប់ពេកទុកសច្ចៈញឹមមកខ្ញុំ share ម្ដងទៀតប្រិមត្តចូលស្ដាប់ចាលោកបានពន្យល់ថាសត្រូវដ៏មហិមាមិនមែនសត្រូវដ៏សពាវុធទេគឺយើងកំពុងទាំងអស់គ្នាហ្នឹងកំពុងតែប្រយុទ្ធចាយ៉ាងស្វិតស្វាញជាមួយនឹងកិលេសនៅខាងក្នុងនោះគឺកិលេសសមាចាកាលណាប្រសិនបើយើងប្រយុទ្ធចាញ់គឺយើងត្រូវស្លាប់ពាក្យមួយនិយាយថាជីវិតស័កដោយស័កលោកគាត់និយាយហ្នឹងស័កលោកគាត់ថាជីវិតនឹងប្រៃផ្សៃណាស់ចា
ជីវិតនឹងប្រៃផ្សាយណាប្រសិនបើយើងចង់និយាយថាมันមានប្រាជ្ញាឬក៏អីទេយើងនឹងស្លាប់ដោយសារភាពប្រៃផ្សាយនៃជីវិតនឹងតែម្ដងចាប៉ុន្តែបើយើងមានប្រាជ្ញាជីវិតនឹងទៅជាស្រស់បំព្រងអញ្ចឹងអ្វីៗក៏ដោយវាអាស្រ័យលើគុណភាពនៃការគិតរបស់យើងទេចាអាហ្នឹងវាពាក្យសាមញ្ញគេថាគុណភាពនៃការគិតពាក្យធម៌អង្គធម៌គឺយោនិសោមនសិការៈចាពាក្យអាហ្នឹងពាក្យសម័យថ្មីគេថាគុណភាពនៃការគិតបើយើងនិយាយពាក្យបាលីទៅចោះលើកដល់ដូចគេហៅលើកតម្លៃព្រះពាក្យរបស់ព្រះប្រិមត្តត្រូវដឹងថាបើគ្មានព្រះត្រាស់ដឹងទេយើងក៏មិនអាចទៅលើពាក្យទាំងអស់ហ្នឹងដែរដូចជាវិបាករបស់សទ្ធាអីស្មើយើងបានចាបានវិបាកសទ្ធាស្មើយើងបានលើបើអត់មានចាព្រះត្រាស់ដឹងដោយពាក្យយោនិសោមនសិការៈបើមានព្រះត្រាស់ដឹងស្មើយើងបានលើចាអញ្ចឹងយើងរៀនពាក្យសម័យថ្មីក៏រៀនទៅដើម្បីឲ្យយល់គេថាពាក្យអ្នកស្រុកនឹងពាក្យអ្នកស្រុកជួនកាលពាក្យបាលីយើងអត់យល់ទេអញ្ចឹងយើងរៀនតាំងពីចាដើម្បីឲ្យយើងអាចជាគេហៅថាពុទ្ធបរិស័ទមួយដែលរៀនហើយក៏រក្សានៅពាក្យរបស់ព្រះដែរដើម្បីឲ្យវារស់នៅបានគង់វង្សយូរអង្វែងអញ្ចឹងយើងជាពុទ្ធបរិស័ទដ៏ល្អអញ្ចឹងពាក្យសម័យថ្មីគេថាគុណភាពនៃការគិតចាប៉ុនពាក្យព្រះគឺយោនិសោមនសិការៈកណ្ណាយើងចេះធ្វើទុកក្នុងចិត្តឲ្យត្រូវតំណងគិតឲ្យត្រូវតំណងទៅគឺកុសលវិកើតកណ្ណាកុសលវិកើតគឺសេចក្តីសុខវិកើតឡើងហើយចាហើយជាការស្រឡាញ់ខ្លួនមួយដែលត្រឹមត្រូវបំផុតចាត្រឹមត្រូវបំផុតហើយបងប្អូននឹងនិយាយថាគ្មានអ្នកណាធ្វើឲ្យយើងឈឺចិត្តក្រៅអំពីអវិជ្ជានៅក្នុងខ្លួនយើងទេចាគ្មានប្តីអណាអាចមកធ្វើឲ្យយើងឈឺចិត្តរហូតដល់សម្លាប់ខ្លួនក្រៅអំពីអវិជ្ជានៅក្នុងខ្លួនយើងទេប៉ុន្តែហើយវាមិនមែនថាមិនឈឺចិត្តទេចិត្តនឹងវាឈឺហើយនៅពេលអវិជ្ជាកើតប៉ុន្តែព្យាយាមរំលត់អវិជ្ជាដោយបង្កើតវិជ្ជាមកវិញឲ្យឆាប់ដឹងខ្លួនចាហើយធ្វើដំណើរទៅមុខទៀតមានពាក្យមួយគេហៅថាជូតទឹកភ្នែកធ្វើដំណើរទៅមុខទៀតចាមិនមែនថាជូតទឹកភ្នែកដូចថាវាកំសត់ដូចថាវាទុកសោកអីទេគឺគ្រាន់តែចង់និយាយថាឲ្យយើងមានសតិចាមានសតិរលឹកឲ្យត្រូវចាហើយព្យាយាមធ្វើអំពើកម្មថ្មីឲ្យល្អល្អល្អច្រើនហើយឈប់បន្ទោសខ្លួនឯងបាបកម្មចាស់គ្មានអ្នកណាដឹងថាខ្លួនឯងបានធ្វើស្អីទេចាក៏ប៉ុន្តែអ្វីដែលយើងត្រូវធ្វើបន្តទៅទៀតគឺបង្កើតនូវកុសលធម៌ថ្មីឲ្យច្រើនដោយខ្ញុំនិយាយអំពីពាវរៈប្រិមត្តវីដេអូមុនៗនោះខ្ញុំនិយាយអំពីពាវរៈនឹងគឺអញ្ចឹងឯងមានន័យថាពាវរៈនឹងគឺជារឿងគួរឲ្យខ្លាចណាស់ប៉ុន្តែគឺយើងកុំរស់នៅជាមួយនឹងកម្មចាស់ចាគឺយើងព្យាយាមបង្កើតកម្មថ្មីកន្លែងណាយកបុណ្យឲ្យច្រើនច្រើនយើងធ្វើកន្លែងនឹងដើម្បីកុំឲ្យពៀនឹងវាតាមយើងតន់ចាឲ្យវាអហោសិកម្មទៅដល់ជាតិថ្មីថ្មីទៀតអញ្ចឹងនៅពេលដែលយើងចម្រើនកុសលធម៌រហូតដល់យើងសម្រេចអញ្ចឹងបានព្រះឲ្យយើងប្រតិបត្តិធម៌ដើម្បីសម្រេចអីគេសម្រេចធម៌នឹងឯងកាលណាសម្រេចថ្នាក់សោតាមួយកាលឡើងពឹបអូរួចខ្លួនហើយចាលែងទៅដល់អបាយភូមិហើយចាពៀវរៈណាដែលទាញយើងទៅអបាយភូមិគឺទាញយើងឡើងបានហើយគឺដោយសារយើងទៅផុតកន្លែងនឹងចាតែសុខកម្មនឹងវាឲ្យផលនៅតែឲ្យចាប៉ុន្តែយើងគេហៅថាវិជ្ជាគុណយើងឡើងបាត់មិនអាចមកទទួលយកផលនឹងបានចាតែផលវានៅតែឲ្យចាផលវានៅតែឲ្យមិនថាកម្មអត់មានផលទេវាមានចាវាមានប៉ុន្តែវាចង់និយាយថាឧទាហរណ៍ចាប្រិមត្តប្រិមត្តបប្រតិបត្តិធម៌ចាអប់រំចិត្តរហូតដល់ថ្នាក់ចាសម្រាប់ជាសោតាបន្ទទៅចាឧបមាថាជាតិណាមួយនឹងធ្លាប់សម្លាប់សត្វចាអញ្ចឹងអាកម្មដែលថាឲ្យផលយើងឲ្យយើងអាយុខ្លីហើយទៅនៅរក់ហ្នឹងវាឲ្យអត់តន់ទេវាឲ្យផុតអីចាគឺយើងសម្រាប់ថ្នាក់សោតាកាលណាសម្រាប់ថ្នាក់សោតាគឺយើងចង់និយាយថាចេះផលកម្មវានៅតែមានប៉ុន្តែវាគ្មានអំណាចអីមកឲ្យផលយើងតន់ចាដោយសារយើងទៅដល់កម្រិតលើសដែលទទួលផលហ្នឹងហើយក៏ប៉ុន្តែបើសិនជាទោសហ្នឹងវាធ្ងន់ណាឧទាហរណ៍អនន្តរយកម្មមកធ្វើជាមួយឪពុកម្ដាយឯងទៅអត់បានទេទៅផុតទេចាត្រូវមកយកកម្មហ្នឹងសិនចាតែបើសិនជាក្រុមអនន្តរយកម្មទេអាហ្នឹងវាអាចគេហៅថាកម្មហ្នឹងវា
ហោសិកម្មទៅដល់ជាតិក្រោយក្រោយទៀតចឹងហើយມັນយើងយល់កន្លែងហ្នឹងມັນយើងអត់ទៅបន្ទោសខ្លួនឯងចាណាតែដឹងថាជាតិមុនធ្វើអីប្រិមិត្តយើងមានចក្ខុទិព្វមកពីណាត្រង់ចំណុចនេះយើងនឹកទៅដល់ប្រវត្តិរបស់ព្រះអតិចាសាវៈរបស់ព្រះសម្មាសម្ពុទ្ធព្រះនាមអនុរោធអានព្រះអនុរោធគឺជាបងប្អូនជីដូនមួយរបស់ព្រះសម្មាសម្ពុទ្ធហើយលោកមានចក្ខុទិព្វលោកគឺជាព្រះភិក្ខុដែលមានឯកកតាលើសភិក្ខុដតីផ្នែកចក្ខុទិព្វចាហើយដល់លោកមានចក្ខុទិព្វចាកាលណាមានចក្ខុទិព្វហ្នឹងគឺអាចមើលឃើញមើលឃើញចាអាចកំបាំងហើយភិក្ខុនៅក្នុងសាវកដែលជាព្រះសម្មាសម្ពុទ្ធហ្នឹងគឺលោកមានអភិញ្ញាមានអីអញ្ចឹងណាចាអញ្ចឹងកាលណាមានអភិញ្ញាមានអាចមានរិទ្ធទៅមើលចិត្តអ្នកដតីចាមើលចិត្តអ្នកដតីហើយមើលឃើញអំពីជាតិកំណើតពីមុនមុនទៀតតែសួរថាយើងយើងមានរិទ្ធអញ្ចឹងអត់យើងអត់មានទេចាយើងមិនដឹងថាពីមុនយើងធ្វើស្អីទេអញ្ចឹងយើងគ្មានចាក់ខុសទឹកទៅឃើញទេតែសំខាន់ណាគឺយើងកុំស្អប់ខ្លួនឯងចាស្រឡាញ់ឲ្យបានច្រើនច្រើនចាខិតខំថែរក្សាសុខភាពសុខភាពរាងកាយយើងមិនល្អទេទៅបដិបត្តិធម៌អីក៏មិនចេញដែរចាចង់និយាយថាការអប់រំចិត្តដោយការចម្រើនសមាធិហ្នឹងក៏វាចេញអំពីរាងកាយយើងល្អដែរចាក៏ណាសុខភាពរាងកាយយើងមិនសូវមាំមួនទេក៏វាពិបាកដែរចាអញ្ចឹងយើងធ្វើម៉េចរក្សារាងកាយយើងឲ្យអាហារហ្នឹងអញ្ចឹងມັນព្រះប្រាប់ទាំងអស់ប្រិមត្តព្រះលោកប្រាប់គ្រប់ជ្រក់ទាំងអស់មិនខ្ញុំថាអូខ្ញុំអានពាក្យព្រះម្ដងនោះខ្ញុំសប្បាយចិត្តណាចាព្រោះឃើញកលឹះទាំងអស់នៅក្នុងហ្នឹងប៉ុន្តែដោយសារពុទ្ធជនអត់បានយកពាក្យព្រះមកអានចាគួរឲ្យស្ដាយព្រះលោកប្រាប់អំពីការហូបចុកហ្នឹងក៏អញ្ចឹងដែរឲ្យមានប្រមាណភោជនខ្ញុំចេះតែហូបតាមឃ្លានចាខ្ញុំចេះតែហូបតាមឃ្លានរហូតដល់លើកម្រិតកណ្ណាលើកម្រិតទៅជាជំងឺចាទៅជាជំងឺហ៎អញ្ចឹងកណ្ណាឈឺរាងកាយក៏ជាឧបសគ្គដែរក្នុងការអង្គុយចម្រើនកម្មដ្ឋានចាអញ្ចឹងព្រះលោកប្រាប់ឲ្យយើងហូបតិចកុំឲ្យលើសហ្នឹងគឺដោយសារកុំឲ្យមករំខាននៅក្នុងការចម្រើនកម្មដ្ឋានចាការចម្រើនសមាធិហើយការហូបប្រមាណពុជជនហ្នឹងគឺសុខភាពយើងល្អក្បាលពោះយើងអត់ឆ្អែលឆ្អែលទេចាហូបហើយអញ្ចឹងទៅវាចង់និយាយថាធ្វើឲ្យយើងហ្នឹងមានការគេងអីក៏ស្រួលដែរប្រិមត្តកណ្ណាហូបលើសកម្រិតណាពេលគេងហ្នឹងគឺយល់សពច្រើនព្រោះក្រពះវាធ្វើការអត់ស្រួលអញ្ចឹងយើងញ៉ាំឲ្យមានប្រមាណពុជជនណាញ៉ាំឲ្យល្មមតែក៏យើងអត់មិនមែនថាអត់ញ៉ាំទេណាគឺហូបចាទទួលទានក៏ប៉ុន្តែឲ្យមានកម្រិតចាកម្រិតចារក្សារាងកាយយើងឲ្យបានល្អថែរក្សាសុខភាពថាអត់មានខ្លួនអត់មានខ្លួនលេសស្រាប់បោះបង់ខ្លួនឯងចោលទឹកក៏មិនមូចហ៎ទឹកក៏មិនងូតគ្មានអនាម័យកន្លែងបើប្រសងវិញគឺខកសងបាយបាត់ណាចាក់បាយបាត់ហើយកណ្ណាអត់មានអនាម័យអញ្ចឹងមានគេប្រះគឺល្អខ្លាំងណារូបរាងកាយយើងក៏បានស្អាតស្អាតទាំងផ្លូវកាយស្អាតទាំងផ្លូវចិត្តចាតែបើយើងអត់ដើរតាមមានគេប្រះស្រឡាញ់ខ្លួនមែនអត់ណោះចំណាយលុយទៅកន្លែងកែសម្ផស្សចាចំណាយលុយលើសលុបខ្ញុំនិយាយរឿងពេទ្យកែសម្ផស្សមួយនៅសុកស្វីនេះដុកទ័រហ្នឹងល្អណាដុកទ័រហ្នឹងគាត់អត់ឲ្យអនុសាសន៍យើងទៅចាក់អាបូតថុកចាក់អីហ្នឹងទេចាហើយគាត់ក៏មិនផ្ដល់សេវាកម្មទៅដល់អតិជនរបស់គាត់ដែរបងស្រីម្នាក់ជាដុកទ័រផ្នែកស្បែកគាត់ប្រាប់ខ្ញុំគាត់ជាកូនសិស្សរបស់ដុកទ័រនៅស្វីសនេះដុកទ័រជួយយកលំងឲ្យបើគាត់មកធ្វើការនៅស្វីសហើយគាត់ក្បាក់គ្លីនិកខ្លួនឯងគាត់ប្រាប់ជាគាត់ប្រាប់ទាំងអស់គ្នាទាំងខ្ញុំទាំងអីហ្នឹងគាត់ថារឿងចាក់ហ្នឹងវាអត់ប្រយោជន៍ទេអស់លុយទាំងពាន់ហើយនៅស្វីសថ្លៃណាប្រិមត្តចាក់ហ្នឹងថ្លៃថ្លៃមែនតើណាចាក់បូតុកឲ្យវាក្មេងខ្ញុំឲ្យជ្រួញហ្នឹងគាត់ថាចាក់ហ្នឹងវាអត់ប្រយោជន៍ទេវាមិនមែនចាក់ម្ដងឲ្យស្អាតរហូតទេវាត្រូវតែចាក់ជាដរាបញឹកញាប់ចាឲ្យម្ដងអស់លុយរាប់ពាន់ដុល្លារចាហើយចុះបើសិនយើងຕົកលុយហ្នឹងពាន់ដល់រាងកាយយើងហូបឲ្យឆ្ងាញ់ល្មមតែយើងអាចចម្រើនអប់រំផ្លូវចិត្តយើងតាមកម្មដ្ឋានណាមួយដែលយើងពេញចិត្តឧទាហរណ៍ឥឡូវនិយាយថាកម្មដ្ឋានទាំងហើមចុះល្មមតែយើងអាចមានកម្លាំងមកអង្គុយបានហ្នឹងវាបានហើយកុំទៅលើសលុបឲ្យដល់ថ្នាក់ទៅធ្វើអីលើសកម្រិតចាចាលើសកម្រិតប៉ុន្តែឧទាហរណ៍បើមុខយើងកើតមុនចាហ្នឹងកើតមុន
ក៏យើងត្រូវការព្យាបាលដែរព្រោះជួនកាលកាលណាយើងអត់ព្យាបាលទេក៏វាអាចទៅជាក្រហមខូចកាន់តែខ្លាំងក៏មិនតែអញ្ចេះដែលថាមិនឲ្យជាប់នឹងខ្លួនហ្នឹងអញ្ចេះមានន័យថាអញ្ចេះមានន័យថាបើព្យាបាលទៅវាអត់ទៅមុខទេវាអត់អីទេយើងកុំឲ្យចិត្តហ្នឹងវាបន្ទុះតចាឲ្យចិត្តហ្នឹងវានៅកដាកដាចាមានន័យអញ្ចឹងណាចាដល់ពេលចិត្តចង់បន្ទុះតវាស្ងប់ដល់ផ្សោតវាធ្វើឲ្យការព្យាបាលនេះក៏វាល្អដែរចាក៏វាល្អដែរហើយការពិចារណាទៅក្នុងសេចក្តីពិតហ្នឹងគឺវាមិនមែនពិចារណាមួយថ្ងៃឃើញទេណាប្រិមត្តចាតើតែយើងជួបទុកញយញយចាជួបទុកច្រើនណាអ្នកឆ្លាតគឺកាន់បញ្ញាកាន់តែខ្លាំងអញ្ចឹងហើយបានមានពាក្យមួយថាជួបសេចក្តីទុកកាន់តែច្រើនមនុស្សកាន់តែរឹងមាំគឺនៅត្រង់ហ្នឹងគឺរឹងមាំនៅត្រង់ហ្នឹងត្រង់ថាអាចប្រយុទ្ធជាមួយកិលេសនឹងបានកាន់តែច្រើនបច្ចេកទេសនៅក្នុងការរកវិធីសាស្ត្រណាមួយប្រយុទ្ធប្រឆាំងជាមួយកិលេសនៅក្នុងចិត្តយើងបានកាន់តែខ្លាំងឥឡូវបើសិនឲ្យយើងជួបព្រឹងល្អល្អពេកចាជួបព្រឹងល្អល្អពេកជួនកាលវាទៅជាគុណវិបត្តិទៅវិញគឺដោយសារយើងនឹងខ្លាចយើងដូចកូនក្មេងដែលទម្រើសអញ្ចឹងចាឥឡូវកូនក្មេងដែលទម្រើសប្រិមត្តគិតមកមើលគឺចង់និយាយថាភាកច្រើនគឺអត់ចេះធ្វើការងារអីទេធ្វើអីគឺចង់ឲ្យតែពុកម្ដាយធ្វើឲ្យវាស្រួលពេកហ៎ចាស្អីក៏មានស្អីក៏មានតែបើក្មេងដែលគ្នារៀងខ្វះខាតដែរចេះជួយខ្លួនឯងវិញចាអញ្ចឹងខ្ញុំប្រៀបធៀបដូចអញ្ចឹងអញ្ចឹងហើយបន្តថាពេលដែលយើងជួបទុកហ្នឹងបើយើងចេះគិតឲ្យត្រូវដំណងវាទៅជាសេចក្តីមួយដែលសេចក្តីល្អមួយដែលនាំឲ្យយើងហ្នឹងកាន់តែឆ្លាតជាងមុនចាកាន់តែប្រកែកជាងមុនហ្វឹកហាត់ចិត្តយើងកាន់តែខ្លាំងចាអាហ្នឹងខ្ញុំចង់និយាយចេះអាជួបទុកហ្នឹងវាផលកម្មចាស់ប៉ុន្តែកុំរស់នៅជាមួយអាផលកម្មចាស់ចាគ្រាន់តែដឹងថាហ្នឹងវាគឺជាផលមែនចាក៏ប៉ុន្តែព្យាយាមរកបច្ចេកទេសណាមួយឲ្យយើងបង្កើតកម្មថ្មីឲ្យល្អល្អល្អកុំឲ្យអាកម្មចាស់ហ្នឹងផ្សេងផ្សេងទៀតចាវាមានឱកាសឲ្យផលយើងបានទៀតតែបើវាឲ្យផលក៏យើងនៅតែស្វាគមន៍វាចាធ្វើម៉េចឲ្យចិត្តហ្នឹងវារៀនព្រមប៉ុណ្ណាហ្នឹងវាងាយណាប្រិមិត្តអារឿងនិយាយនឹងវាស្រួលហ៎ចាឥឡូវសាកបញ្ជប់ខ្លួនឯងមកពិបាកចាពិបាកប៉ុន្តែបើយើងចាប់ផ្ដើមធ្វើពីឥឡូវទៅចាឲ្យយល់ឲ្យយល់ឲ្យប្រតិបត្តិតាមចាអញ្ចឹងដល់ពេលជួបរឿងទៅវាធូរចាវាធូរច្រើនចាវាធូរច្រើនចាចិត្តស្មើស្មើចេះព្រមការខ្វល់ស្ដាងចាចាចិត្តស្មើស្មើចាបងតាចិត្តស្មើស្មើហ្នឹងអ្នកមានចិត្តស្មើស្មើហ្នឹងគឺហៅក្នុងភាសាធម៌ថាឧបេក្ខាចាឧបេក្ខាហ្នឹងគឺជាចិត្តដែលស្មើស្មើកដាកដាចាមិនទំលុបចាមិនទេទៅខាងណាមួយទេទោសៈក៏មិនទេទៅលោភៈក៏មិនទេទៅក៏ប៉ុន្តែចិត្តឧបេក្ខាហ្នឹងវាមិនងាយកើតឡើងទេចាចិត្តឧបេក្ខាហ្នឹងយើងអាចពិសោធន៍បានណាយើងអាចពិសោធន៍ថាចិត្តយើងមានឧបេក្ខាឬក៏អត់យើងធ្វើម៉េចយើងដឹងឥឡូវសួរបងមុតិតាសួរគាត់សិនថាតើឧបេក្ខាចិត្តហ្នឹងមិនមែនយើងដឹងថាវាឧបេក្ខាចាប្រសិនបើចិត្តយើងស្មើស្មើធម្មតាទេគ្រាន់ប៉ុណ្ណឹងទេយើងមិនទាន់អាចសន្និដ្ឋានបានថាចិត្តយើងឧបេក្ខានៅឡើយទេយើងអាចដឹងថាចិត្តហ្នឹងវាស្មើស្មើកដាកដាវាប្រឡែងអីបានច្រើនគឺដោយសារតែយើងចេះពិនិត្យការសោយអារម្មណ៍ពាក្យភាសាធម៌ហៅថាវេទនាចាវេទនានៅលើរាងកាយយើងហ្នឹងយើងឆាប់ដឹងថាបើសិនជាមានវេទនាណាមួយលើកាយដែលធ្វើឲ្យយើងសោយអារម្មណ៍ជាសុខក្តីជាទុក្ខក្តីយើងមិនរវល់នឹងវាទេចាសុខក៏សុខទៅទុក្ខក៏ទុក្ខទៅតាមរយៈការពិសោធន៍លើរូបកាយយើងបានអាហ្នឹងបានហៅថាឧបេក្ខាបានហៅថាចិត្តឧបេក្ខាហ្នឹងយើងពិសោធន៍ឃើញក៏មិនដែរបើយើងមិនទាន់ចេះមើលការសោយអារម្មណ៍នៅលើកាយយើងទេហើយយើងថាអូឧបេក្ខាកើតអាហ្នឹងយើងអាចច្រឡំយើងអាចថាខុសចាអញ្ចឹងមកខ្ញុំចង់បញ្ជាក់ថាឧបេក្ខាមិនងាយកើតឡើងទេតាំងនឹងហើយដែលឧបេក្ខាគឺជាបុណ្យដ៏មហាក្រៃលែងវាកើតតន្តិចតិចឯងកើតមកគណៈមកគណៈចាប៉ុន្តែចិត្តឧបេក្ខាហ្នឹងគឺជាចិត្តមួយដែលស្មើស្មើកដាកដាដែលមិនប្រកាន់អវ័យទាំងអស់តោះខ្លួនឯងក៏មិនប្រកាន់តោះអ្នកដតីក៏មិនប្រកាន់គឺប្រឡែងចាចិត្តមួយដែលប្រឡែងអញ្ចឹងហើយអាហ្នឹងហើយដែលហៅថាជាចិត្តឧបេក្ខាពិតប្រកបចាហើយតើយើងចេះពិសោធន៍វេទនានៅលើកាយបាទខ្ញុំចេះប្រាប់ដែរដែរថា
ត្រូវបដិបត្តិធម៌នឹងឯងបើមិនបដិបត្តិធម៌ទេយើងទៅដឹងឧបេក្ខាតាមណាចាយើងអាចដឹងបានទេចាអញ្ចឹងការឆ្លាញ់ខ្លួនម្ដងទៀតខ្ញុំបញ្ចប់ចាមុនពេលដែលខ្ញុំបិទឡាយការឆ្លាញ់ខ្លួនឲ្យត្រឹមត្រូវត្រូវរក្សាសិលចានិងចម្រើនសមាធិវិបស្សនាហើយខ្ញុំមិនមែននិយាយទាញប្រិមិត្តឲ្យមកធ្វើទេចាប៉ុន្តែគឺជាការប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធទៅដល់ភិក្ខុសង្ឃនឹងដូចខ្ញុំបានប្រាប់រឿងជាដកដែលព្រះសម្មាសម្ពុទ្ធសម្ដែងជាប្រាប់អញ្ចឹងថាលោកមិនសម្គាល់ភិក្ខុថាជាភិក្ខុដោយត្រឹមតែជាការស្លៀកច្បងចាក្រងច្បងចាច្បងឲ្យស្បងសំទោសក្រងស្បងចាឬមួយក៏កោសក់ឬមួយក៏ទុកសក់វែងឬមួយក៏បួសស្រាប់ទេគឺលោកសម្គាល់ភិក្ខុដោយសារការកំចាត់នៅឧបត្តិកិលេសឬក៏កិលេសខ្ញុំអត់ចាំពាក្យបាលីចាអញ្ចឹងត្រង់នេះមិនមែនព្រះពុទ្ធប្រាប់ថាមិនឲ្យបួសទេចាមិនមែនមានន័យអញ្ចឹងទេចាគឺមានន័យថាបើសិនជាបួសដោយការរក្សាសិលហើយគឺត្រូវតែអប់រំចិត្តដោយការចម្រើនសមាធិមួយជាន់ទៀតចាមួយតង់ទៀតឃើញទេចាដំបូងត្រូវរក្សាសិលសិនចាសិល5សិល8សិល10សិលសាមណេរសិលភិក្ខុឡើងរហូតដល់ពេលរក្សាសិលហើយភិក្ខុណាដើម្បីសម្គាល់ថាភិក្ខុតអប់រំចិត្តទៀតចាតអប់រំចិត្តហ្នឹងគឺក្នុងន័យហ្នឹងគឺចម្រើនសមាធិប៉ុន្តែប្រសិនបើភិក្ខុណានៅស្ងប់តែនៅក្នុងសមាធិសុខតែនៅក្នុងសមាធិមិនព្រមចម្រើនបញ្ញាឃើញសភាវៈធម៌តាមសេចក្តីពិតនឹងចាក់ធ្លុះសភាវៈធម៌ទេក៏ជាពីលដែរហ្នឹងណាចាអញ្ចឹងត្រង់ហ្នឹងមិនមែនព្រះពុទ្ធប្រាប់ថាមិនឲ្យចម្រើនសមាធិឲ្យតែចម្រើនបញ្ញាឃើញការពិតភ្លាមទេមិនមែនអញ្ចឹងទេចាគឺត្រូវចម្រើនសមាធិជាបាតហើយបន្តមកទៀតតាមរយៈសមាធិគឺកំនៅត្រឹមសមាធិចាត្រូវបន្តថ្នាក់មកតង់ទៀតថ្នាក់ចុងក្រោយគឺចម្រើននៅបញ្ញាញាណឃើញទេប្រិមត្តចានេះហើយគឺជាអាវាតរបស់ព្រះសម្មាសម្ពុទ្ធគឺទៀនសិលចាសម្រាប់ភិក្ខុគឺសិលសមាធិបញ្ញាចាសិលសមាធិបញ្ញាដែរសម្រាប់យើងនេះគឺទៀនសិលហើយនឹងសមាធិចាបញ្ញាត្រូវមានទៀនព្រោះភិក្ខុសង្ឃលោកឲ្យធម្មទៀនហើយវាអស់វាឈ្នះអស់ទៀនទាំងពួងហើយលោកអត់មានទ្រព្យដូចយើងតែឲ្យអាមិសទៀនទេអាមិសទៀនគឺទៀនឲ្យជាទ្រព្យចាលោកមានតែចាមានតែធម្មទៀនវាអស់ចាអញ្ចឹងបានក្នុងភិក្ខុសង្ឃតែភិក្ខុសង្ឃគឺសិលសមាធិបញ្ញាដែរសម្រាប់យើងជាគរិយាមែនអ្នកបួសហ្នឹងគឺទៀនចាធ្វើទៀនរក្សាសិលនិងចម្រើនសមាធិវិបស្សនាចាអញ្ចឹងបានថាធម៌ព្រះគឺមានជំរេរដូចសមុទ្រហ្នឹងគឺឆ្នេរសមុទ្រហ្នឹងគឺអញ្ចឹងឯងវាតាមលំដាប់ក្រឹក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 ហើយយើងសួរខ្លួនឯងសិនថាតើយើងបានដល់ថ្នាក់ណាហើយចាអរគុណច្រើននេះជាការឆ្លងខ្លួនដល់ល្អចាជម្រាបបាយបាយចាបាយបាយ